មានលក្ខណៈរឹងពឹងជឿជាក់ខ្លួនឯងសេចក្តីព្យាយាមមិនរាថយការមិនតក់ស្លុតញាប់ញ័រចំពោះមុខបុគ្គលគ្រប់ប្រភេទអំណាចដែលនឹងបង្កប់ការគិតការចោះសម្រងតាមនិងការវិនិច្ឆ័យរបស់អ្នកដទៃកម្លាំងចិត្តនិងភាពមាំទាំសម្រាប់តស៊ូចំពោះសេចក្តីតោកយ៉ាកទាំងពាន់ប្រការគុណសម្បត្តិទាំងនោះជាធម្មជាតិដែលធ្វើឲ្យកើតឡើងបានមេរៀននេះនឹងសំដែងឲ្យលោកអ្នកឃើញមេរៀននេះនឹងបង្រៀនលោកអ្នកថាតើនឹងប្រើវិធីណាទើបអាចឲ្យគុណសម្បត្តិទាំងអស់ដែលពោខាងលើនេះកើតមានក្នុងខ្លួនរបស់អ្នកយ៉ាងច្រើនជាទីបំផុតសូម្បីលោកអ្នកមានហើយប៉ុន្តែតិចតួចបំផុតក្តីវិធីដែលចែងទុកមុខនេះនឹងឲ្យផលសម្រាប់ត្រឹមលោកអ្នកពិសោធន៍ឃើញដោយខ្លួនឯងសូមឲ្យអ្នកដែលរញរាចូលមានមីនះចោះចិត្តធ្វើការវឹកហាត់យ៉ាងប្រកបប្រជាបន្តិចម្ដងបន្តិចម្ដងជនតន់ខ្សោយដែលមានចិត្តរស័តអណ្ដែតឬភ័យខ្លាចយ៉ាងណាក្ដីក្នុងពេលមិនយូរក៏នឹងមានមโนមយ្យធិខ្លាំងក្លាឡើងនឹងមានសេចក្តីអត់ធន់នឹងការយកឈ្នះគូម្ខាងទៀតរបស់ខ្លួនបានការដែលធ្វើចិត្តឲ្យខ្លាំងក្លាអំណាចដែលនឹងបង្កប់ចិត្តរបស់ខ្លួនឬរបស់អ្នកដទៃរមែងសម្រេចបានដោយការវឹកហាត់ការបានធ្វើការវឹកហាត់បន្តិចម្ដងបន្តិចម្ដងអ្នកនឹងដឹងបានថាមโนមយ្យធិចូលមកផ្ដេចផ្ដិតណែបណិតរាងកាយរបស់អ្នកហើយកាលនោះក៏នឹងជួយឲ្យអ្នកបង្កប់ការគិតឲ្យខ្លាំងក្លាថយចុះឬឲ្យបាត់បង់ទៅបានអំណាចរបស់ចិត្តដែលគ្របដណ្ដប់លើរាងកាយត្រូវបានគេប្រកាន់ជឿនិងប្រើច្រើនជាដរាបវាត្រូវបានគេប្រើជាវិធីរក្សារោគនិងការដឹកនាំខ្លួនឯងជនដែលធ្វើការវឹកហាត់គ្រប់គ្រាន់ធ្វើចិត្តឲ្យកើតសមាធិនឹងកាន់ខ្ជាប់នៅភាពមโนគតិណាមួយទុកក្នុងចិត្តគុណសម្បត្តិទាំងនេះនឹងបង្កើតសមត្ថភាពឲ្យដល់ជននោះប្រការមួយទៀតបានសាក់លបងឃើញយ៉ាងច្បាស់ថាក្រសែទឹកចិត្តរបស់មនុស្សមានធម្មពលផ្សាយចេញពីខ្លួនហើយបាញ់ត្រង់ទៅកាន់ជនដែលយើងគិតដល់នឹងធ្វើឲ្យជននោះដឹងខ្លួនបានក្រសែទឹកចិត្តដែលរឹងមាំធ្ងន់ធ្ងរមិនដាច់សង្វាក់តែងភាយចេញទៅបានឆ្ងាយនិងមានទម្ងន់ក្រៃលែងជាងក្រសែចិត្តដែលមិនប្រកបប្រជានិងក្រសែចិត្តរបស់មនុស្សខ្ជិលច្រអូសមโนមយ្យធិរបស់មនុស្សរមែងមានកម្លាំងច្រើនឡើងកាលណាម្ចាស់ចិត្តចេះកាត់សេចក្តីគិតដែលរាមាយនិងវឹកហាត់ការគិតយ៉ាងមានមានះវិធីហ្វឹកហាត់ចិត្តក្នុងមេរៀននេះជាជំនដំបងសម្រាប់បង្កប់បញ្ជាខ្លួនឯងបន្តទៅទៀតគឺសម្រាប់បង្កប់មនុស្សម្នាក់ម្នាក់ឬច្រើនអ្នករយៈឆ្ងាយនិងសម្រាប់ប្រែប្រួលកាយខៃហេតុការដែលនឹងកើតឡើងកែវភ្នែកដែលសម្លឹងមើលចំសម្ដីដែលនិយាយចេញច្បាស់រឹកពីស្ងប់ស្ងៀមប្រកបដោយលក្ខណៈមមទាំជាផ្លូវនាំឲ្យគុណសម្បត្តិដតៃដូចជាបដិភានការចងចាំការកត់រហ័សតនការកើតមានឡើងតាមគ្នាការបើដូច្នេះទោះជាមានហេតុការណាមួយមកដល់ក៏នឹងមិនធ្វើឲ្យចិត្តញាប់ញ័ររស័តអន្តែតព្រមទាំងអាចកែខៃប្រែប្រួលគ្រោះកម្មរបស់ខ្លួនបាន
ជនប្រភេទនេះតែមានចិត្តខ្ជាប់ខ្ជួនថ្លាស្រស់សម្រាប់អនុវត្តកិច្ចការតាមការគិតដោយគ្មានលំបាកកាំភ្លើងជាអាវុធដែលគេចាប់បាញ់សម្លាប់បានទាំងមនុស្សនិងសត្វយ៉ាងណាមិញមនោមយតិក៏អាចប្រើបានទាំងផ្លូវល្អនិងអាក្រក់បើគេប្រើកាំភ្លើងបាញ់មនុស្សឬសត្វដោយគ្មានច្បាប់អនុញ្ញាតគេក៏នឹងត្រូវទទួលទោសតាមយថាហេតុចំពោះមនោមយតិបើគេចេះប្រើបំពានលើសីលធម៌និងមនុស្សធម៌គេនឹងទទួលបានទោសលើសពីនោះទៅទៀតដូច្នេះកាលណាលោកអ្នកសាងមនោមយតិឲ្យកើតមានក្នុងខ្លួនហើយអ្នកត្រូវប្រយ័ត្នក្នុងការប្រើកុំបណ្តោយទៅតាមតណ្ហាជាដាច់ខាតយើងយល់ចូលចិត្តហើយថាមនោមយតិគឺជាអំណាចនៃចិត្តរបស់យើងដែលប្រើសម្រាប់ការបង្គាប់បញ្ជាខ្លួនយើងបង្គាប់បញ្ជាអ្នកដទៃនិងបង្គាប់បញ្ជាគ្រោះកម្មទាំងឡាយមនោមយតិនេះតែមាននៅក្នុងខ្លួនរបស់មនុស្សបើមិនតិចក៏ច្រើនប៉ុន្តែវាជារបស់ដែលដេកលង់លក់នៅក្នុងខ្លួនបើយើងមិនដាស់វាក៏មិនអាចកើតឡើងប្រើបានជាប្រយោជន៍ដែរជាការចាំបាច់ដែលយើងត្រូវរកវិធីដាស់វាឲ្យភ្ញាក់អ្នកខ្លះមានមនោមយតិតិចបំផុតតែបើធ្វើការហ្វឹកហាត់តាមវិធីត្រឹមត្រូវហើយមនោមយតិក៏កើនចម្រើនឡើងលូតលាស់ទៅជាដរាបប្រយោជន៍ដែលគប្បីទទួលបានពីមនោមយតិមានហួសនឹងគណនាដូច្នេះក្នុងជីវិតនៃជនគ្រប់រូបតែងមានឱកាសបង្គាប់បញ្ជាគ្នាបានគ្រប់ខណៈដូចជាអ្នកលក់ត្រូវបង្គាប់ឲ្យអ្នកទិញទិញរបស់អ្នកទិញក៏បង្គាប់ឲ្យអ្នកលក់លក់របស់យ៉ាងថោកអ្នកមានអំណាចត្រូវបង្គាប់ឲ្យអ្នកនៅក្រោមអំណាចក្រែងកោតខ្លាចក្នុងករណីដែលមនុស្សយើងជាគូប្រឆាំងនឹងគ្នាដូចជាមេធាវីដែលត្រូវបង្គាប់ឲ្យអ្នកនិយាយអ្វីដែលខ្លួនត្រូវការឬអ្នកការទូតដែលត្រូវចរចារឿងរដ្ឋឲ្យបានជាប្រយោជន៍ដល់ប្រទេសរបស់ខ្លួនហេតុនេះមនោមយតិទើបជាឧបករណ៍ប្រសើរជាងឧបករណ៍ដទៃទៀតនរណាមានមនោមយតិខ្លាំងជាងអ្នកនោះគឺជាអ្នកឈ្នះទ្រព្យណាមានតម្លៃទ្រព្យនោះរមែងរកបានដោយលំបាកនិងសាងឡើងដោយលំបាកមនោមយតិក៏ដូចគ្នាយើងអាចដាស់ឲ្យមានឡើងរយៈពេល2ទៅ3ថ្ងៃបានប៉ុន្តែចាំបាច់អ្នកត្រូវមានខន្តីនិងសេចក្តីព្យាយាមហ្វឹកហាត់ម្ដងបន្តិចហើយមនោមយតិដែលកើតមានដល់យើងបន្តិចម្ដងនោះក៏នឹងច្រើនសម្បូរបានក្នុងថ្ងៃណាមួយមនោមយតិគឺជាវិជ្ជាមិនចេះភ្លេចមិនចេះខូចបើយើងដាស់វាឬធ្វើឲ្យមានហើយមនោមយតិអាចសំដែងអំណាចចេញទៅឯងដោយយើងអត់បានតាំងចិត្តប្រើវិសោហេតុនេះទើបគេប្រដៅថាអ្នកមានមនោមយតិហើយត្រូវតែប្រយ័ត្នប្រយែងបំផុតក្នុងវេលាហាស្ដីឬវេលាគិតដល់វត្ថុអ្វីមួយវិធីបណ្ដោះឲ្យមនោមយតិកើតឡើងមានលំនាំដូចតទៅនេះទី1ការរៀបចំការគិតឲ្យមានរបៀបទី2ហាត់ចិត្តឲ្យបានឃ្លាវខ្លាទី3បំរុងរាងកាយទី4
បង្កើតភាពខ្លាំងក្លានៃខ្យល់ដង្ហើមទី5បំរុងសរសៃប្រសាទទី6ហាត់ចិត្តឲ្យមានសមាធិទី7ហាត់ប្រើការគិតប្រកបដោយខ្សែភ្នែកទី8រក្សាទុកមនោមយិទ្ធិដែលកើតមានហើយវិធីធំទី1ការរៀបចំការគិតឲ្យមានរបៀបហេតុអ្វីយើងត្រូវរៀបចំការគិតឲ្យមានរបៀបក្នុងការវឹកហាត់បណ្ដោះចន្ទានុភាពចម្លើយងាយៗថាមនោមយិទ្ធិកើតឡើងបានគឺត្រូវអាស្រ័យដួងចិត្តដែលរឹងពឹងនិងមានរបៀបរបស់ទ្របណែដែលយើងរៀបចំទុកដាក់ឲ្យមានរបៀបរៀបរយតែងតែធន់ខ្ជាប់ខ្ជួនមិនបែកបាក់ងាយមិនដូចរបស់ដែលយើងទុករត់រាយតាមយថាកម្មនោះទេការគិតរបស់យើងក៏ដូចគ្នាដរាបណាការគិតនៅមិនទាន់មានរបៀបរៀបរយដរាបនោះកម្លាំងនៃការគិតក៏នឹងមិនអាចកើតឡើងបានឡើយការគិតដែលគ្មានរបៀបមានន័យថាការគិតដែលរសាត់អនដែតចាប់នេះចោលនោះជាដើមក្នុងរយៈពេលត្រឹម1នាទីអ្នកអាចគិតដល់10ទៅ20រឿងឬច្រើនជាងនេះការគិតមានរបៀបសំដៅសេចក្តីថាការបង្កប់ចិត្តឲ្យគិតនៅក្នុងរឿងតែមួយដែលគួរគិតគិតបញ្ហាដែលត្រូវការស្រាយគិតផលណាដែលត្រូវការសម្រេចដួងចិត្តហោះហើរទៅរករឿងដតីអ្នកត្រូវទាញចិត្តត្រឡប់មកវិញឲ្យដូចពលទាហានដែលដើរខុសជួរឥតរបៀបនាយកងត្រូវស្រែកបញ្ជាឲ្យចូលជួរមានរបៀបវិញទាល់តែបានកាលបើដួងចិត្តមានរបៀបអ្នកនឹងរស់នៅពោពេញដោយភាពស្រស់បោះចំពោះការគិតក៏មានទំនួលជាគុណសម្បត្តិលើកដំបូងដែលនឹងនាំអ្នកទៅកាន់មនោមយិទ្ធិមុនបងអស់ក្នុងការស្វែងរកអំណាចដល់ដួងចិត្តវិធីធំទី2ការវឹកហាត់ចិត្តឲ្យក្លៀវក្លាយើងត្រូវការមនោមយិទ្ធិសម្រាប់ជាគ្រឿងបង្គាប់បញ្ជាតែអ្នកដែលមានចិត្តទន់ខ្សោយនឹងបង្គាប់អ្នកណាមិនបានឡើយពាក្យថាចិត្តទន់យើងត្រូវប្រយ័ត្នកុំឲ្យយកទៅលាយនឹងពាក្យថាចិត្តល្អព្រោះចិត្តទន់ជាទោសប៉ុន្តែចិត្តល្អគឺជាគុណមនុស្សមានចិត្តទន់សំដៅសេចក្តីថាអ្នកដែលគ្មានគោលចំហច្បាស់លាស់គ្មានការគិតត្រិះរិះពិចារណាជឿគេងាយហើយយល់ស្របក្នុងរឿងដែលគ្មានហេតុផលគួរឲ្យយល់ស្របក៏ជាប្រភេទមនុស្សមានចិត្តញាប់ញ័រតក់ស្លុតបាត់ស្មារតីក្នុងហេតុការណ៍ចាំបាច់ណាមួយដែលកើតឡើងលក្ខណៈបែបនេះគឺជាសត្រូវយ៉ាងពិតប្រាកដរបស់មនោមយិទ្ធិនិងជារបស់ដែលចិត្តត្រូវវឹកហាត់ដើម្បីលះបង់កំចាត់ហើយត្រូវអប់រំកសាងចិត្តរបស់ខ្លួនឲ្យរឹងមាំក្លៀវក្លាក្នុងខនេះទៀតក៏ដូចគ្នាយើងត្រូវរវាងកុំឲ្យលក្ខណៈរបស់ចិត្តក្លៀវក្លាទៅជាមុខរឹងឬក្បាលរឹងដែលជារបស់ថោកទាមអ្នកដែលមានចិត្តក្លៀវក្លាគឺមានលក្ខណៈខាងក្នុងរឹងមាំច្បាស់ការប៉ុន្តែអកប្បកិរិយាសុភាពរៀបសារជាទីគប់ភ្នែកគប់ចិត្តរបស់ជនទាំងឡាយបុគ្គលដែលមានមុខរឹងតែជាអ្នកច្រឡោមខាម
រស់នៅគ្មានគោលការណ៍រឹងទទឹងមិនស្គាល់ខុសមិនស្គាល់ត្រូវជាទីសំអប់នៃជនទូទៅទាំងឡាយនេះជាលក្ខណៈដែលផ្ទុយស្រឡះនឹងមនោមយតិមនុស្សយើងច្រើននិយាយជានិច្ចថាអ្វីអ្វីផ្លាស់ប្ដូរបានតែនិស័យរបស់មនុស្សផ្លាស់ប្ដូរមិនបានឡើយរហូតមានសុភាសិតថាដេញនិស័យដើមចេញវាគង់រត់ត្រឡប់មកវិញមួយទៀតថាមនុស្សយើងនឹងផ្លាស់និស័យមិនបានទេមនុស្សយើងច្រើនចូលចិត្តពោលថានិស័យខ្ញុំយ៉ាងនេះនិស័យខ្ញុំយ៉ាងនោះខ្ញុំផ្លាស់មិនរួចកែមិនកើតបែបនេះជានិច្ចយ៉ាងណាក៏ដោយដែលថានិស័យផ្លាស់ប្ដូរមិនបាននោះជាការចូលចិត្តខុសសុភាសិតដែលពោខាងដើមហើយក៏ផ្លោយខុសទៅផងដែលត្រឹមត្រូវនោះគឺថានិស័យមនុស្សអាចផ្លាស់ប្ដូរបានគ្រាន់តែតឹងបន្តិចដែលថានិស័យរបស់មនុស្សយើងអាចផ្លាស់ប្ដូរទៅបាននោះក៏ព្រោះមានកលសំអាងថារបស់ចូលទៅតាមផ្លូវចិត្តរមែងចេញមកតាមសាច់ដុំទស្សនវិទូសម័យនេះទទួលប្រងគ្នាថាការគិតឬសំដីនិយាយច្រើនខ្លាយជាការពិតនៅថ្ងៃណាមួយព្រោះហេតុនេះបើយើងគិតដល់របស់ដែលជួយឲ្យយើងផ្លាស់និស័យពីអាក្រក់មកល្អនិស័យរបស់យើងក៏នឹងផ្លាស់បានយ៉ាងពិតប្រាកដឬកាលបើយើងត្រូវបណ្ដោះគុណសម្បត្តិណាមួយក៏មុខជានឹងកើតមានពិតក៏ដែលមនុស្សយើងគួរនិយាយគួរគិតជានិច្ចនោះមានជាអាចដូចតទៅនេះយើងត្រូវរក្សាចិត្តឲ្យស្ងប់មិនថាក្នុងវេលាណាមានហេតុការណាយើងនឹងមានការទុកចិត្តចំពោះខ្លួនឯងជានិច្ចយើងត្រូវការគ្រប់គ្រងសេចក្តីតក់ស្លុតការភ្ញាក់ផ្អើលនិងភាពភ័យរំភើបដែលកើតមានចំពោះខ្លួនយើងយើងត្រូវធ្វើឲ្យដួងចិត្តរបស់យើងស្រស់ថ្លាមិនល្អកកនិងជានាយលើខ្លួនឯងមិនថាចំពោះមុខនរណានរណាយើងត្រូវបណ្ដោះនិស័យរបស់យើងឲ្យឡើងកាន់ថ្នាក់ខ្ពស់បំផុតត្រឹមស្មើជនដទៃដែលមាននិស័យល្អបំផុតយើងត្រូវគិតត្រិះរិះពិចារណាឲ្យល្អិតល្អន់មុននឹងយល់ព្រមតាមការគិតរបស់អ្នកដទៃទោះងារបណ្ឌិតអ្នកប្រាប់ឬអានតាមសិភើគ្រប់ប្រភេទក្តីការនិយាយឬការគិតដែលជាគ្រឿងដឹកនាំឲ្យដួងចិត្តបែរទៅរកផ្លូវល្អជាឧបករណ៍ដ៏សំខាន់ដែលនឹងផ្លាស់និស័យចិត្តថ្លើមរបស់មនុស្សពីលក្ខណៈទន់ខ្សោយមកជាលក្ខណៈខ្លាំងក្លាប៉ុន្តែយើងចាំបាច់ត្រូវនិយាយឬគិតដោយសុទ្ធចិត្តមិនមែនគ្រាន់តែធ្វើឲ្យតែបាននោះទេអ្នកត្រូវមានសេចក្តីស្មោះត្រង់ចេញពីចិត្តវិធីធំទី3ការបំរុងរាងកាយអ្នកនឹងយល់ខុសបើគិតថាមនោមយតិជារបស់ដែលតាក់ទងតែនឹងចិត្តដែលគ្មានតាក់ទងអ្វីសោះនឹងរាងកាយការយល់ឃើញបែបនេះក៏ផ្ដោតតែលើដួងចិត្តតែម្យ៉ាងហើយក៏ប្រងើយមិនយកចិត្តទុកដាក់នឹងរាងកាយរាងកាយមិនល្អក៏អ្នកមិនអាចទទួលបានផលល្អនៃកម្លាំងមនោមយតិឡើយមនោមយតិកើតឡើងដោយប្រការពីរយ៉ាងផ្សំគ្នា
ទី1គឺដួងចិត្តដែលល្អនិងទី2គឺជារាងកាយដែលមាំទាំ។បើខ្វះប្រការណាមួយហើយទោះបីមនោមយទ្ធិកើតមានខ្លះក៏មិនអាចកើតដល់ដំណាក់កាលល្អបំផុតដែរ។យើងឃើញហើយថាជនដែលឃ្លាវខ្លារាងកាយរមែងល្អបរិបូរណ៍ជានិច្ចវិធីដែលធ្វើឲ្យរាងកាយល្អពេញបរិបូរណ៍ដែលជាធាតុត្រទ្រង់ដួងចិត្តទាំងមូលរួមមាន3ប្រការទី1អាហារអ្នកចាំបាច់ត្រូវទទួលទានអាហារណាដែលងាយរលាយនិងមិនឲ្យទោសដល់រាងកាយជៀសវាងការហូបគ្រឿងស្រវឹងដែលអន្តរាយដល់រាងកាយសរសៃប្រសាទនិងបេះដូងរឿងលំអិតក្នុងការគួរឬមិនគួរបរិភោគនោះសូមអនុវត្តតាមការដឹកនាំរបស់ក្រមសាធារណៈសុខាភិបាលផងចុះទី2រឿងដំណេកមនុស្សយើងចាំបាច់ត្រូវគេងមួយថ្ងៃ8ម៉ោងយ៉ាងតិចការគេងលក់ជាពេលដែលកាយនិងចិត្តរបស់មនុស្សទទួលបានការសម្រាកយ៉ាងប្រសើរដំណេកគួរតែទៀងពេលជានិច្ចពេលវេលាល្អបំផុតសម្រាប់រាងកាយគឺចាប់ពីម៉ោង22យប់រហូតដល់ភ្លឺទី3ការបញ្ចេញកម្លាំងអ្នកគួរធ្វើលំហាត់ប្រាណតាមការគួរមិនច្រើនពេកមិនតិចពេកអ្នកអាចដើរក្រោយពេលបរិភោគអាហារឬមុនពេលចូលដំណេកដើម្បីជួយឲ្យអាហារងាយរលាយនិងសរសៃយឺតព្រមទាំងកេងលក់ងាយអ្នកជៀសវាងការបញ្ចេញកម្លាំងដោយបង្ខំហួសហេតុពេកក្នុងគ្រាដំបូងវិធីធំទី4ការហ្វឹកហាត់ខ្យល់ដង្ហើមខ្យល់ដង្ហើមមានប្រយោជន៍មិនគ្រាន់តែជួយឲ្យមនុស្សអាចរស់បានប៉ុណ្ណោះទេប៉ុន្តែវាជាផ្លូវកសាងសមត្ថភាពឲ្យដល់ដួងចិត្តនិងពង្រឹងប្រព័ន្ធប្រសាទថែមទៀតផងពិភពលោកយើងនេះមានធម្មពលនៅគ្រប់ទីកន្លែងធម្មពលទាំងអស់កើតមកពីធាតុផ្សេងផ្សេងគ្នានៃធម្មជាតិកាលណាយើងដកដង្ហើមធំយើងក៏ស្រូបបានធម្មពលទាំងនោះមកក្នុងខ្លួនយើងផងដែរកំឡុងពេលដេកជាពេលដែលធម្មជាតិត្រូវការឲ្យមនុស្សស្រូបយកកម្លាំងនៃធម្មពលចូលក្នុងខ្លួនដើម្បីឲ្យមនុស្សអាចប្រើកម្លាំងធ្វើការបន្តនៅពេលដែលគេភ្ញាក់ដោយហេតុនេះក្នុងពេលដែលយើងដេកលក់តែងតែដកដង្ហើមខ្លាំងជាងពេលដែលយើងភ្ញាក់ពេលដែលយើងគិតអ្វីស្មុគស្មាញច្រើនមានរឿងទុកសោកឬក្តៅក្រហាយយើងតែងប្រើអស់ធម្មពលក្នុងខ្លួនច្រើនធម្មជាតិមានទម្លាប់ឲ្យយើងដកដង្ហើមធំដើម្បីស្រូបយកធម្មពលបើធម្មជាតិមិនបញ្ញត្តិធ្វើដូច្នោះទេកម្លាំងក្នុងខ្លួនយើងនឹងខ្សោយទៅជានិច្ចអ្នកដែលប្រើកម្លាំងនឿយហត់ច្រើនដូចជាការរត់ផ្លូវឆ្ងាយដែលចំណាយកម្លាំងច្រើនជាធម្មតារាងកាយមានអាការៈហែវហត់ដកដង្ហើមវែងនិងញាប់ដើម្បីស្រូបយកធម្មពលចូលមកជំនួសវិញបើយើងសង្កេតឲ្យមុតចត់យើងនឹងឃើញថាអ្នកដែលមានលក្ខណៈអង្អាចក្លាហាន
មាននិស័យជាមនុស្សមមតមច្រើនដកដង្ហើមខ្លាំងវែងជ្រៅជួនកាលយើងក៏លឺសັບខ្យល់ដកដង្ហើមចេញចូលតាមច្រមុះគេទៀតផងតាមការលើកឡើងនេះមនុស្សយើងអាចនាំអំណាចខាងក្រៅចូលមកទុកក្នុងខ្លួនហេតុនេះការដកដង្ហើមធំវែងខ្លាំងគឺជាវិធីមួយដែលប្រើដើម្បីបណ្ដុះមនោមយតិឲ្យកើតឡើងបានចំពោះការវឹកហាត់ខ្យល់ដង្ហើមមានដូចតទៅវិធីទី1ព្យាយាមដកដង្ហើមឲ្យខ្លាំងនិងវែងជ្រៅជានិច្ចដំបងយើងច្រើនភ្លេចតែរំលឹកបានកាលណាគឺគួរដកដង្ហើមឲ្យខ្លាំងនិងវែងជ្រៅកាលណាយើងព្យាយាមធ្វើការដកដង្ហើមខ្លាំងនិងវែងនេះคล้ายជាធម្មតាបានហើយកាលនោះអ្នកនឹងមានលក្ខណៈមុំតមទាំងកាយទាំងចិត្តវិធីទី2មុនក្រោយពីដំណេកអ្នកគួរហ្វឹកហាត់ដូចនេះចលនាទី1សម្របជើងនិងដៃឲ្យត្រង់បិទមាត់ឲ្យជិតហើយដកដង្ហើមឲ្យវែងបំផុតតាមដែលអាចធ្វើទៅបានចូលធ្វើបែបនេះឲ្យបានច្រើនដងចលនាទី2យកដៃទាំងពីរឱបពោះដកដង្ហើមចូលឲ្យវែងតរតែខ្យល់ចូលពេញពោះវេលាដកដង្ហើមចូលព្យាយាមធ្វើពោះឲ្យប៉ោងឡើងវេលាដកដង្ហើមចេញព្យាយាមធ្វើពោះឲ្យផុតចោះអ្នកអាចយកបាតដៃជួយសង្កត់ផងក៏បានចលនាទី3នេះជាចលនាលំបាកបន្តិចប៉ុន្តែវាមានប្រយោជន៍ខ្លាំងដល់សួតនិងទ្រូងយកដៃអោបពោះដូចចលនាទី2ប៉ុន្តែមិនដកដង្ហើមចេញទេទុកខ្យល់ក្នុងពោះឲ្យយូរតាមដែលអាចព្យាយាមធ្វើទៅបានកំឡុងពេលទុកខ្យល់ក្នុងពោះមិនមែនទុកទៅទេនោះទេអ្នកត្រូវផត់ពោះចោះដើម្បីបញ្ជូនខ្យល់ឡើងមកកាន់ដើមទ្រូងកាលណាពេញណែនហើយទើបលែងខ្យល់ឲ្យដកចេញបន្តិចម្ដងវិធីនេះក្រៅពីផ្ដល់ប្រយោជន៍ឲ្យផ្លូវចិត្តហើយនឹងជាប្រយោជន៍ដល់រាងកាយដែលនឹងបានខ្យល់អាកាសបរិសុទ្ធចូលទៅជម្រះសួតនឹងធ្វើឲ្យទ្រូងខ្ពស់ឡើងវាក៏ជាវិធីធ្វើឲ្យអនាម័យផងដែរវិធីហ្វឹកហាត់ទាំង3ចលនានេះមិនត្រូវធ្វើឲ្យច្រើនហួសហេតុក្នុងថ្ងៃដំបូងនោះទេព្រោះវាអាចជាការបង្ខំឲ្យនឿយហត់គួរធ្វើម្ដងបន្តិចនិងឲ្យច្រើនឡើងក្នុងមួយថ្ងៃជាលំដាប់វិធីធំទី5ការបំរុងសរសៃប្រសាទវឹកហាត់ដង្ហើមដោយពលក្នុងវិធីធំទី4ជាការបង្កើតនឹងការរួបរមយកកម្លាំងមកទុកក្នុងខ្លួនដើម្បីនឹងប្រើក្នុងវេលាដែលត្រូវការប្រើតើធម្មពលដែលយើងបានមកដោយការដកដង្ហើមខ្លាំងៗនោះទុកនៅឯណាដើម្បីប្រើកម្លាំងទាំងនេះតើយើងត្រូវធ្វើដូចម្ដេចអ្នកប្រាជ្ញចិត្តសាស្ត្រអធិប្បាយថាមនុស្សយើងមានកន្លែងទុករាងកាយមួយកន្លែងហៅថា Zoe Air Plexus ដែលនៅលើត្រង់ចង្កេះ
ជាសរសៃប្រសាទជំពាក់គ្នាដោយក្រឡាសំណាញ់ញឹកបំផុតកាលបានធម្មពលទាំងប៉ុន្មានក៏យកទុកក្នុងទីនោះបើកម្លាំងយើងមានតិចពេកហើយតម្រូវធ្វើការច្រើនដើរឬអង្គុយច្រើនពេកអរិយាបថមិនស្មើគ្នា Zoe Plexus នឹងប្រាប់ឲ្យយើងដឹងដោយអាការៈចុកចាប់ត្រង់ចង្កេះឡើងមកជានិច្ចកន្លែងរក្សាទុកនៅកម្លាំងសរសៃប្រសាទនេះជាទីសំខាន់មួយក្នុងរាងកាយរបស់មនុស្សប្រសិនបើវាយខ្លាំងត្រង់កន្លែងនោះវាអាចធ្វើឲ្យមនុស្សស្លាប់បានZoe Plexus ប្រមូលកម្លាំងទុកហើយក៏ចែកទៅតាមផ្នែកផ្សេងៗនៃរាងកាយការចំណាយកម្លាំងនេះគឺចំណាយទៅតាមសរសៃប្រសាទដែលមាននៅសពសារពាង្គកាយកាលបើចិត្តត្រូវការបញ្ចេញកម្លាំងទាំងនេះចេញពីខ្លួនកម្លាំងក៏ចេញទៅជាក្រសែមួយដែលហៅថាក្រសែដួងចិត្តតាមការលើកឡើងមកនេះឃើញបានថាសរសៃប្រសាទជាវត្ថុសំខាន់ក្នុងរឿងមโนមយធិព្រោះវាជាគ្រឿងផ្សំរក្សាធម្មពលវាគឺជាគ្រឿងបំលែងក្រសែដួងចិត្តចេញទៅតាមតម្រូវការរបស់មនុស្សក្នុងការប្រាស្រ័យមโนមយធិនេះហេតុនេះទើបសរសៃប្រសាទជារបស់ដែលត្រូវបំរុងមួយផ្នែកទៀតវិធីបំរុងសរសៃប្រសាទមាន2វិធីវិធីទី1បំរុងសរសៃប្រសាទភាគធំធំឲ្យប្រឹងទន់ល្វន់ជានិច្ចវិធីទី2ដាក់សរសៃប្រសាទភាគទូចទូចសពសារពាង្គកាយឲ្យភ្ញាក់ឡើងសម្រាប់ទទួលបម្រើការប្រតិបត្តិការតាមបញ្ជាដួងចិត្តវិធីវឹកហាត់ដើម្បីបានផលទាំងពីរវិធីនេះមានដូចតទៅបន្ទាប់ពីវឹកហាត់ខ្យល់ដង្ហើមតាមវិធីធំទី4ហើយអ្នកត្រូវក្រោកចាកពីដំណេកហើយវឹកហាត់តាមវិធីទាំងនេះចលនាទី1ឈរឲ្យត្រង់ខ្លួនលាតដៃទាំងពីរចេញហើយសន្សឹមសន្សឹមលើកឡើងទៅលើទាល់តែដៃទាំងពីរប៉ះគ្នានៅលើក្បាលក្នុងពេលដែលលើកនោះត្រូវព្យាយាមលាតដៃឲ្យតឹងតាមដែលអាចធ្វើទៅបានធ្វើបែបនេះ2ទៅ3ដងហើយឈប់ដកដង្ហើមវែងវែងមួយស្របក់ចលនាទី2ដេកផ្ងារលើផ្ទៃរៀបលាតតម្រង់ជើងឲ្យតឹងបំផុតពត់ចុងជើងមករកថ្ងាសឲ្យអស់តាមដែលអាចពត់បានរួចត្រឡប់លាឲ្យតឹងទៅចុងជើងវិញធ្វើវិធីនេះដោយជើងម្ខាងសិនទើបធ្វើម្ខាងទៀតហើយក្រោយក្រោយមកសឹមធ្វើម្ដងទាំងពីរចលនាទី3ដេកផ្ងារដូចគ្នាលាតដៃសម្របឲ្យតឹងតាមដងខ្លួនហើយសន្សឹមសន្សឹមលើកដៃទាំងពីរឡើងលើបន្តិចម្ដងព្រមគ្នាតរតែស្របប៉ះគ្នានៅលើក្បាលដោយចលនាទី1ចលនាទី4ដេកផ្កាប់រួចធ្វើដៃដូចចលនាទី3ក្នុងគ្រានេះអ្នកនឹងដឹងថាភាពផ្សេងផ្សេងនៃសរសៃប្រសាទដែលមិនទាន់យឺតតឹងដោយចលនាទី3ខាងលើនឹងយឺតឡើងដោយចលនាទី4នេះច្រើនចលនាទី5ដេកផ្កាប់យកជើងទាំងពីរនិងដៃទាំងពីរទប់នឹងផ្ទៃរៀបត្រយងខ្លួនឡើងដោយក្បាលជង្គង់មិនប៉ះនឹងផ្ទៃរៀប
យកខ្លួនទៅមុខនិងយកមកក្រោយវិញដោយខ្លួននៅតែត្រង់ស្មើប៉ះនឹងផ្ទៃរាបចលនានេះធ្វើនៅថ្ងៃដំបូងតែ3ដងបានហើយហើយថ្ងៃបន្ទាប់សឹមបង្កើនឡើងបន្ថែមទៀតចលនាទី6ក្រោកឈរឲ្យត្រង់ខ្លួនយកដៃទាំងពីរចាប់គ្នាគៀបឲ្យស្និតនឹងក្បាលហើយឱនក្បាលចុះព្រមទាំងដៃដែលគៀបនោះព្យាយាមឲ្យកែងដៃទាំងពីរប៉ះគ្នាក្នុងគ្រាដំបូងគង់នឹងមិនដល់តែច្រើនថ្ងៃនឹងដល់ជាមិនខានចលនាវឹកហាត់ទាំង5ប្រការខាងលើជាចលនាធ្វើឲ្យសរសៃប្រសាទភាគធំធំយឺតប្រឹងសពសារពាងចំណែកចលនាទី6សម្រាប់ឲ្យ Zoe Applexus យឺតនិងប្រឹងហើយចលនាទី7នេះជាចលនាដាស់សរសៃតូចៗឲ្យភ្ញាក់សពសារពាងកាយនោះគឺចលនាទី7ការបានវឹកហាត់គ្រប់ចលនាទាំង6ហើយចូលយកបាតដៃយើងត្រដោះសពខ្លួនការត្រដោះរួចហើយចូលថ្មិចភ្នែកស្ងៀមនិងធ្វើមនោគតិរំលឹកថាមនោមយតិរបស់យើងផ្សព្វផ្សាយគ្រប់សារពាងកាយហើយនឹងតទៅទៀតថាថ្ងៃនេះមនោមយតិរបស់យើងមានកម្លាំងក្រៃលែងជាងថ្ងៃមុនរួចដកដង្ហើមឲ្យវែងនិងជ្រៅជ្រៅ3ទៅ4ដងជាការបញ្ចប់នៃការហាត់តាក់តងនឹងរាងកាយវិធីធំទី6ការហាត់ចិត្តឲ្យមានសមាធិការធ្វើចិត្តឲ្យមានសមាធិគឺជាការចាំបាច់សម្រាប់កិច្ចការគ្រប់យ៉ាងក្នុងរឿងមនោមយតិនេះព្រោះការប្រើមនោមយតិទៅជាប្រយោជន៍អ្នកត្រូវមានសមាធិទៀងទាត់សម្រាប់ប្រយោជន៍នោះបើយើងចង់ប្រើមនោមយតិបង្កប់ជនណាម្នាក់យើងក៏ប្រមូលចិត្តឲ្យមានសមាធិផ្ដោតរូបរាងរបស់ជននោះដាក់ក្នុងអារម្មណ៍តែម្យ៉ាងទើបមនោមយតិអាចបាញ់ត្រង់ទៅជននោះបានបើចិត្តយើងគ្មានលក្ខណៈសមាធិទៀងទាត់ទេក្រសែដួងចិត្តយើងនឹងបែកខ្ញែកគ្មានអំណាចមិនអាចបាញ់ត្រង់ទៅចំណុចតែមួយដូច្នេះសមាធិជាខសំខាន់ក្រៃលែងក្នុងការវឹកហាត់បណ្ដុះមនោមយតិវិធីវឹកហាត់ចិត្តឲ្យជាសមាធិមានដូចជាទី1អង្គុយឬដេកដោយរៀបចំដៃជើងនិងសាច់ដុំឲ្យស្រួលសប្បាយមិនចង្អៀតស្អុះស្អាប់បិទភ្នែកនឹកដល់រូបរាងលេខ1តរតែឃើញច្បាស់បំផុតហើយផ្លាស់លេខ2លេខ3លេខ4រហូតដល់លេខ9ថ្ងៃទី2នឹកដល់លេខ2តួគឺចាប់ពីលេខ10រហូតដល់លេខ99ហើយក្នុងថ្ងៃទី3នឹកដល់លេខ3តួគឺតាំងពី100រហូតដល់999ដូច្នេះជាលំដាប់ទី2យកវត្ថុតូចតូចដូចជាដបទឹកអប់ជាដើមដាក់មួយកន្លែងឆ្ងាយពីខ្លួនប្រហែល1ម៉ែត្រសំឡឹងមើលរបស់នោះឲ្យជុំពិនិត្យយ៉ាងល្អិតល្អន់ហើយបិទភ្នែកនឹកដល់សភាពរបស់នោះនឹកឲ្យបានរូបជាក់ច្បាស់ប្រកបតាមភាពពិតនៃរបស់នោះ
យូយូបើកភ្នែកផ្ទៀងផ្ទាត់ថាតើត្រូវគ្នាពិតឬទេបើនៅមិនទាន់ត្រូវទេត្រូវព្យាយាមធ្វើឲ្យបានត្រឹមត្រូវទីបំផុតទី3យកក្រដាស់មួយសន្លឹកកាន់ខ្មៅដៃនិងបិទទាំងសងខាងដៃចូលប្រើដៃស្ដាំគូរង្វង់មូលប្រើដៃឆ្វេងគូក្រឡា4ជ្រុងនៅលើក្រដាស់តែមួយវេលាតែមួយវិធីនេះជាវិធីស្រណុកនិងជាប្រយោជន៍បំផុតក្នុងការបង្វឹកឲ្យរាងកាយនៅក្នុងអំណាចរបស់ចិត្តនិងធ្វើឲ្យចិត្តសមាធិបានល្អទី4ព្យាយាមនឹកដល់ជនណាមួយដែលយើងស្គាល់ឬធ្លាប់ឃើញព្យាយាមនឹកឲ្យបានរូបរាងជាប់នឹងភ្នែកនិងឃើញច្បាស់យ៉ាងពិតប្រាកដទី5យកទឹកដាក់ក្នុងកែវចិត្តពេញឈរខ្លួនឲ្យត្រង់ដៃកាន់កែវនោះលាតសន្ធឹងឲ្យត្រង់ចេញទៅបើកាន់ដៃស្ដាំលាតឲ្យត្រង់ចេញទៅស្ដាំបើកាន់ដៃឆ្វេងលាតឲ្យត្រង់ចេញទៅឆ្វេងព្យាយាមបង្កប់កាយនិងដៃឲ្យនឹងបំផុតឯចិត្តក៏នឹកដល់ទឹកក្នុងកែវនោះតែម្យ៉ាងដំបងឡើយទឹកក្នុងកែវអាចក្រឡក់មិននឹងប៉ុន្តែអ្នកត្រូវព្យាយាមធ្វើទាល់តែទឹកនឹងមិនក្រឡក់វិធីនេះអាចប្រើពេលច្រើនថ្ងៃអ្នកអាចធ្វើឲ្យសម្រេចដោយដៃម្ខាងសិនហើយទើបធ្វើដៃម្ខាងទៀតការហ្វឹកហាត់វិធីទាំងនេះចាំបាច់ប្រើពេលវេលាច្រើនព្រោះវាសំខាន់បំផុតក្នុងការប្រើមនោមយទ្ធិបង្កប់មនុស្សពីទីឆ្ងាយបើធ្វើការហ្វឹកហាត់តាមវិធីនេះមិនបានអ្នកក៏នឹងសម្រេចក្នុងការប្រើមនោមយទ្ធិប្រភេទនេះមិនបានដាច់ខាតវិធីធំទី7ការហាត់ប្រើការគិតប្រកបដោយខ្សែភ្នែកក្នុងរាងកាយរបស់មនុស្សយើងការភ្នែកគឺជារបស់សំខាន់បំផុតក្នុងការអប់រំនិងប្រើមនោមយទ្ធិអ្នករៀនវិជ្ជានេះចាំបាច់ត្រូវហ្វឹកហាត់ខ្សែភ្នែកឲ្យមានជំនាញតរតែคล้ายទៅជាទម្លាប់ធម្មតារបស់ខ្លួនជំហានដំបូងវេលានិយាយជាមួយអ្នកណាជួបជាមួយអ្នកណាអ្នកត្រូវសម្លឹងភ្នែកអ្នកនោះឲ្យចំជនណាមិនអាចសម្លឹងភ្នែកមនុស្សចំបានពុំអាចនឹងញ៉ាំងមនោមយទ្ធិឲ្យកើតឡើងបានឡើយទាំងនេះក៏ព្រោះសេចក្តីពិតថាក្រសែដួងចិត្តអាចផ្សព្វផ្សាយចេញបានសពសារពាង្គកាយរបស់មនុស្សប៉ុន្តែទីដែលអាចចេញច្រើនបំផុតគឺតាមកែវភ្នែកនិងតាមចង្អុលដៃតែការបញ្ជូនក្រសែដួងចិត្តតាមចុងម្រាមដៃយើងត្រូវចង្អុលឬបកដៃដែលយើងគ្មានឱកាសនឹងធ្វើបានជានិច្ចទេជួនកាលយើងធ្វើមិនបានផងព្រោះខូចនិយាយដូចនេះនៅសល់តែកៅភ្នែកដែលយើងប្រើបានគ្រប់វេលាការហាត់សម្លឹងភ្នែកមនុស្សចំមិនចាំបាច់ប្រើក្នុងតែមនោចិត្តនោះទេវាក៏ជាការបង្ហាញលក្ខណៈមមទមច្បាស់ការនៃភាពជាមនុស្សដែលមានកោចំហផងដែរប្រការមួយទៀតការសម្លឹងមើលភ្នែកមនុស្សចំចំជាប្រយោជន៍ធ្វើឲ្យដៃគូសន្តាននិយាយជាមួយអ្នកប្រយ័ត្នប្រយែងច្រើនឡើងបើមានបុគ្គលដែលពោលពាក្យកុហកបោកប្រាស់យើងក
ាលបើយើងសំលឹងភ្នែកចំក្នុងខណៈដែលយើងស្ដាប់ជននោះរមែងខ្ទាំងខ្ទប់ញាប់ញ័រហើយអំពើទុច្ចរិតក៏នឹងបង្ហាញមកឯងការហាត់កែវភ្នែកដើម្បីអប់រំមโนមយតិក្នុងជំហានដំបូងគឺត្រូវហាត់ឲ្យកែវភ្នែកយើងរឹងអាចសំលឹងមើលភ្នែកមនុស្សបានតែការសំលឹងមើលភ្នែកតែម្យ៉ាងនៅមិនទាន់គ្រប់គ្រាន់ទេត្រូវយកការគិតប្រកបនឹងខ្សែភ្នែកផងដែរចិត្តរបស់មនុស្សប្រៀបបាននឹងដួងភ្លើងកែវភ្នែកជាកែវឆ្លុះការគិតគឺជាកញ្ចក់ពណ៌ដែលនឹងបង្កើតពន្លឺភ្លើងពណ៌ទៅតាមពណ៌ណាដែលភ្នែកឆ្លុះឃើញហេតុនេះខ្សែភ្នែករបស់មនុស្សណាសំលឹងដោយក្តីក្រោធនឹងសំលឹងដោយក្តីស្រឡាញ់ខុសគ្នាឆ្ងាយណាស់ហើយជនដែលត្រូវបានគេសំលឹងតែដឹងខ្លួនបានជានិច្ចយើងអាចសាក់ល្បងមើលខ្លួនយើងក្នុងកញ្ចក់សំលឹងមើលភ្នែកខ្លួនឯងក្នុងកញ្ចក់ដោយល្បងផ្លាស់ប្ដូរការគិតដំបូងគិតដល់ជនណាដែលយើងគោរពរាប់អានដូចជាមាតាបិតាឬជនណាដែលយើងស្រឡាញ់ហើយបន្ទាប់មកលបងគិតដល់ជនណាដែលយើងស្អប់និងតទៅទៀតនឹកដល់ជនណាដែលត្រូវបង្គាប់ឲ្យធ្វើការណាមួយតាមបញ្ជារបស់យើងឲ្យទាល់តែបានដូច្នេះយើងនឹងសង្កេតឃើញថាសម្រាប់ការគិតនីមួយនីមួយខ្សែភ្នែករបស់យើងនឹងផ្លាស់ប្ដូរមិនដូចគ្នាឡើយក្នុងខខាងដើមខ្សែភ្នែកយើងនឹងស្រទន់ស្លូតបូតតែក្នុងខខាងក្រោយខ្សែភ្នែកយើងនឹងរឹងរន្ទះតរតែខ្លួនយើងអាចឃើញខ្លួនឯងបានយ៉ាងច្បាស់លាស់កត្តានេះហើយដែលយើងចាំបាច់ត្រូវហ្វឹកហាត់យកការគិតប្រកបនឹងខ្សែភ្នែករបស់យើងគ្រប់ពេលបន្ទាប់ទៀតអ្នកត្រូវគិតថាត្រូវប្រើការគិតដោយរបៀបណាពោលគឺបើយើងនិយាយនឹងអ្នកធំនិងអ្នកមានឧបការគុណយើងក៏ត្រូវបណ្ដោះការគោរពរាប់អានឡើងក្នុងដួងចិត្តហើយបញ្ជូនការគិតនោះទៅកាន់ភ្នែកអ្នកដែលនិយាយចរចានឹងយើងដឹងដល់សេចក្តីរាប់អានរបស់យើងនិងកើតក្តីមេត្តាករុណាឡើងបាននិយាយដល់ជនដែលយើងស្រឡាញ់ក៏ត្រូវរលឹកតាំងចិត្តបញ្ជូនក្តីស្រឡាញ់ទៅព្រមនឹងខ្សែភ្នែកបាននិយាយដល់ជនដែលយើងសង្ស័យដែលមានចេតនានិយាយកុហកក៏ត្រូវតាំងចិត្តបង្គាប់ថាត្រូវនិយាយការពិតក្នុងការដែលយើងបង្គាប់បញ្ជាមនុស្សក្រោមបង្គាប់ឲ្យធ្វើការអ្វីមួយយើងត្រូវតាំងចិត្តថាអ្នកត្រូវធ្វើតាមបង្គាប់របស់ខ្ញុំអ្នកដែលបង្គាប់បញ្ជាមនុស្សច្រើនចេះដឹងនៅវិធីនេះពលរួចគេតែងសម្លឹងមើលអ្នកទទួលបង្គាប់2ទៅ3វិនាទីឬយូរជាងនេះក្នុងខណៈនោះឯងជាខណៈដែលគេប្រើកម្លាំងដួងចិត្តបង្គាប់ស្ទួនលើទម្ងន់នៃពាក្យនិយាយក្នុងប្រការមួយទៀតដែលត្រូវជៀសវាងក្នុងករណីខ្លះបុគ្គលនៅក្រោមបញ្ជាដែលតែងតក់ស្លុតញាប់ញ័រចំពោះមុខយើងជានិច្ចនោះកាលណាយើងសម្លឹងភ្នែកចំខ្សែភ្នែកយើងអាចនឹងសាហាវហួសវាអាចបន្ថែមការរន្ធត់ស្លុតដល់អ្នកទាំងនោះធ្ងន់ឡើងរហូតដល់និយាយមិនបានការឬនិយាយមិនត្រូវអ្វីដែលយើងចង់ដឹងដូចនេះអ្នកគួរបង្ខិតខ្សែភ្នែករបស់យើងសម្លឹងត្រឹមចិញ្ចើមនៃជននោះបែបនេះខ្សែភ្នែករបស់យើងនឹងទន់ចុះមួយរំពេច
ហើយជននោះក៏នឹងរសាយចាក់ការតក់ស្លុតបានខ្លះដែរវិធីធំទី8ការរក្សាទុកមនោមយតិឲ្យកើតមានឡើងវកហាត់តាំងពីវិធីធំទី1រហូតដល់វិធីធំទី7ដែលបានរៀបរាប់មកហើយនោះជាការយកនៃសេចក្តីខ្លាំងក្លានៃធម្មពលមកទុកក្នុង Zoe Places ឬនិយាយឲ្យងាយគឺនាំយកមនោមយតិមករក្សាទុកនឹងត្រៀមដើម្បីប្រើជាប្រយោជន៍ទៅតាមសេចក្តីត្រូវការធម្មតាមានន័យថារបស់ណាដែលយើងមានរបស់នោះយើងតែងចង់ប្រើហើយរបស់នោះក៏តែងតែចេញពីខ្លួនយើងអ្នកមានអំណាចគ្មាននរណាម្នាក់មិនចង់ប្រើអំណាចនោះទេអ្នកមានប្រាក់តិចណាស់ដែលមិនចង់ចាយប្រាក់សង្គ្រាមលោកកើតឡើងពីរលើកមកហើយនោះព្រោះតែម្ខាងៗនៃប្រទេសត្រៀមទុកតែអាវុធយុទ្ធភណ្ឌទើបត្រូវតែមានឱកាសត្រូវបានប្រើអាវុធនោះក្នុងថ្ងៃណាមួយរួមសេចក្តីមកថាយើងមានរបស់អ្វីច្រើនរបស់នោះក៏រកផ្លូវចេញពីយើងហេតុនេះមិនថាទ្រព្យសម្បត្តិឬសពសារពើភ័ណ្ឌណាឡើយក្រៅពីយើងចេះរកហើយយើងក៏ត្រូវចេះថែរក្សាឲ្យបានជាប់លាប់នឹងខ្លួនយើងផងដែរប៉ុន្តែការដែលយើងវឹកហាត់ស្វែងរកមនោមយតិទុកក៏ដើម្បីប្រើមិនមែនទុកទៅទេនោះទេតែមនោមយតិក៏មានធម្មតាដូចគ្នាទៅនឹងទ្រព្យសម្បត្តិដែរគឺរាល់ពេលដែលយើងប្រើក៏ចេះតែអស់ទៅហេតុនេះរាល់ពេលដែលចំណាយចេញពីខ្លួនអ្នកត្រូវដឹងកលៈទេសៈជ្រើសប្រើក្នុងរវេះដែលត្រូវយកមកប្រើជាប្រយោជន៍មិនគួរឲ្យអស់ទៅដោយគ្មានផលអ្វីនោះឡើយវិធីក្រងមនោមយតិឲ្យនៅក្នុងខ្លួនលោកចែងជាផ្លាំងទុក4ប្រការទី1ព្យាយាមសង្កត់សេចក្តីខឹងក្រោនទី2និយាយតិចទី3ព្យាយាមរក្សាការស្ងប់កាយទី4ការធ្វើវិវេកខទី1សេចក្តីខឹងក្រោនជាហេតុឲ្យមនុស្សប្រើកម្លាំងក្នុងខ្លួនច្រើនបំផុតនិងប្រើក្នុងផ្លូវអត់ប្រយោជន៍ហើយជួនកាលអាចក្លាយទៅជាទោសយ៉ាងរហ័សផងហេតុផលដែលសេចក្តីខឹងក្រោធនាំឲ្យមនុស្សប្រើធម្មពលអស់ច្រើននោះយើងមានពិសោធន៍ដូចតទៅនេះក្នុងវេលាដែលមនុស្សខឹងក្រោធតែងមានកម្លាំងច្រើនធ្វើឡើងកម្លាំងក្នុងខ្លួនស្ទុះចេញមកទទួលបំរើសាច់ដុំភ្លាមៗសំបីជន់រាងកាយទន់ខ្សោយដែលដល់វេលាក្រោធខ្លាំងត្រូវដាល់តបកັບចាក់គ្នាមិនដឹងកម្លាំងកំហែងមកពីណាជួនកាលអ្នកខត់ពី3នាក់ក៏ហៀបតែមិនទាន់ផងកាលណាសេចក្តីខឹងក្រោធផុតរលត់ទៅជននោះក៏តោតុនមួយរំពេចពោលគឺធម្មពលខ្ចាត់ខ្ចាយចេញពីខ្លួនអស់អ្នកខ្លះក្រោធខឹងពេករោគធ្វើអ្វីមិនបានក្នុងវេលានោះកម្លាំងនៅក្នុងខ្លួនហូរចេញពីខ្លួនអស់ទាល់តែអស់កម្លាំងកើតជាខ្យល់ចាប់ក៏មានហេតុនេះជនដែលខឹងក្រោធរហូតដល់សន្លប់ក៏មានញយញយដែរអាចសង្កេតមនុស្សពីរអ្នកជជែកគ្នាបើអ្នកណាម្នាក់ខឹងមនោមយតិក៏អស់ទៅមុនហើយទីបំផុតក៏បរាជ័យចាញ់ដោយការខឹង
ហេតុនេះការសង្កត់សេចក្តីខឹងក្រោធទើបជាវិធីសំខាន់បំផុតសម្រាប់ស្ងួនក្រងអំណាចក្នុងខ្លួនយើងខទី2និយាយតិចការនិយាយធម្មតាឬសន្ទនាកំសាន្តតាមធម្មតាមិនធ្វើឲ្យកម្លាំងក្នុងខ្លួនអស់ប៉ុន្មានទេតែការនិយាយពីរប្រភេទដែលធ្វើឲ្យអស់កម្លាំងខ្លាំងនោះគឺការនិយាយស្ងាត់កំបាំងនិងការជជែកវែកញែកឬដេប៊ីតតាមប្រក្រតីកាលបើយើងដឹងរឿងអាកំបាំងអ្វីមួយច្រើនមានកម្លាំងខាងក្នុងមួយជំរុញឲ្យយើងបើកត្រដាងអាកំបាំងនោះក្នុងខណៈដែលយើងលាតត្រដាងអាកំបាំងនោះអំណាចក្នុងខ្លួនយើងក៏អស់ទៅផងដែររឿងនេះអាចជារឿងដែលពិបាកចូលចិត្តតែការពិតសូមសង្កេតថាជនដែលចូលចិត្តនិយាយរឿងអាកំបាំងរបស់ខ្លួនឯងក៏ដោយអ្នកដទៃក៏ដោយជនដែលដឹងអាកំបាំងអ្វីមួយហើយទុកមិនបានក្នុងចិត្តអាចបែកទ្រូងស្លាប់ហើយត្រូវនិយាយឲ្យនរណាម្នាក់ស្ដាប់ទៅជនប្រភេទនេះជាជនដែលមានលក្ខណៈទន់ខ្សោយជានិច្ចគ្មានលក្ខណៈមុំតមតតែសោះនឹងគ្មានមនោមយតិសោះឡើយក្នុងខដែលកាត់ឡើងពីការជជែកវែកញែកឬដេប៊ីតអ្នកក៏យល់បានងាយព្រោះក្នុងខណៈដែលយើងជជែកនោះយើងប្រើកម្លាំងចិញ្ចានបំផុតយើងជជែកមួយម៉ោងយើងហត់ជាងសំដែងសន្ទរកថា2ម៉ោងដែលឥតជជែកនឹងអ្នកណាហេតុនេះវិធីល្អបំផុតសម្រាប់រក្សាមនោមយតិមួយទៀតគឺកុំជជែករឿងដែលមិនមែនជាប្រយោជន៍ដែលនឹងមិននាំផលល្អមកឲ្យវានឹងមិនទទួលបានលទ្ធផលស្មើនឹងកម្លាំងមនោមយន្តិដែលត្រូវបងឡើយយ៉ាងណាក៏ដោយរាល់ការនិយាយទាំងអស់តែធ្វើឲ្យយើងខាត់បងកម្លាំងខាងក្នុងទៅជានិចមិនតិចគឺច្រើនអ្នកដែលនិយាយច្រើនតែប្រើកម្លាំងមនោមយន្តិជាច្រើនដោយគ្មានប្រយោជន៍អាស្រ័យហេតុនេះទើបអ្នកនិយាយច្រើនតែមានអ្នកកោតក្រែងតិចចំណែកអ្នកនិយាយតិចតែមានអ្នកកោតក្រែងច្រើនខទី3ព្យាយាមរក្សាការស្ងប់កាយអាការៈច្រឡេងច្រឡើមឬអកប្បកិរិយាដែលមិនជាប្រយោជន៍ដូចជាគោះជើងទទ្រុកជើងផ្ទាត់ក្រចកងីកងើកក្បាលទាំងនោះរមែងជាការលះបង់ធម្មពលចេញពីខ្លួនដោយមនុស្សកញ្ជើធ្លុះមានមាសប្រាក់រុះរាយខ្ចាត់ខ្ចាយទៅទៅទេហេតុនេះឯងអ្នកដែលលេះលោះលេងលើមជ្រលេងជ្រលើមជាប្រក្រតីច្រើនតែជាអ្នកទុនខ្សោយហើយអ្នកដែលមានអាការៈស្ងប់ស្ងាត់នឹងណោជានិចតែជាអ្នកដែលប្រកបដោយលក្ខណៈមុំទួមនិងមានមនោមយន្តិមិនរលត់រលាយទៅវិញឡើយខទី4ការធ្វើវិវេកនេះជាខសំខាន់មួយនឹងត្រូវធ្វើការចូលចិត្តឲ្យល្អយើងមានកាតព្វកិច្ចចាំបាច់ត្រូវចិញ្ចឹមជីវិតនិងប្រើកម្លាំងកាយនិងកម្លាំងគិតតស៊ូការក្រលំបាកទាំងមនុស្សគ្រប់រូបគ្រប់នាមទូទាំងពិភពលោកយើងត្រូវប្រើកម្លាំងក្នុងខ្លួនចិញ្ចើមតរតែអ្នកទស្សនវិទូពោលថាក្នុងវេលាដែលយើងធ្វើការច្រើនខ្លួនយើងនឹងចេញពីខ្លួនយើងហើយចាំបាច់ត្រូវហៅត្រឡប់ចូលមកវិញការហៅខ្លួនរបស់យើងចូលមកក្នុងខ្លួនសាជាថ្មីនេះហៅថាការធ្វើវិវេក
មានវិធីចែងទុកដូចនេះថាដេកសន្ទោកឲ្យរាងកាយគ្រប់ផ្នែកទទួលបានការសម្រាកសពសារពាង្គកាយហើយព្រមព្រំភ្នែកមើលទៅចុងជើងរបស់ខ្លួនព្យាយាមបណ្ដោះមនោគតិហាក់ដូចជាយើងហៅខ្លួនឯងដែលចេញទៅឲ្យត្រឡប់មកវិញជានិច្ចកាលបានមនោគតិគ្រប់គ្រាន់ល្មមថាខ្លួនយើងចូលមកកាន់ខ្លួនហើយក៏ថ្មិចភ្នែកព្យាយាមធ្វើចិត្តឲ្យបរិសុទ្ធគឺមិនគិតពីអ្វីឡើយនិងគ្មានអារម្មណ៍អ្វីឡើយការធ្វើដូច្នេះបាន5នាទីនឹងមានផលប្រហែលគ្នានឹងដេកលក់5ម៉ោងព្រោះដល់ធ្វើស្រេចបាច់ហើយយើងនឹងមានកម្លាំងកំហែងបាត់សេចក្តីហត់នឿយវិធីនេះហៅថាការធ្វើវិវេកណាប៉ូលីអងទី1ជាអ្នកចេះធ្វើការវិវេកនេះល្អបំផុតមហាថ្លឹកប្រចាំអង្គបានធ្លាប់ឃើញព្រះអង្គទ្រង់ធ្វើវិធីនេះជានិច្ចព្រោះហេតុនេះណាប៉ូលីអងទើបជាមនុស្សមិនចេះហត់នឿយធ្វើការបានស្មើនឹងជនដទៃ4-5នាក់និងមនោមយធិបង្កប់អរ៉ុបបានចិត្តអស់ទាំងទ្វីបនាងខ្ញុំថាវរ៉ាត់នឹងនាំបងប្អូនស្វែងយល់លំអិតពីមេរៀននេះនៅភាគបន្ទាប់មេរៀននេះគឺជាមូលដ្ឋានគ្រឹះយ៉ាងចាំបាច់បំផុតក្នុងការកសាងធម៌ពលនៅក្នុងខ្លួនរបស់យើងគ្រប់ភាគនៃមនោមយធិនេះសុទ្ធតែសំខាន់ចំពោះបុគ្គលណាដែលចង់ចេះចង់ដឹងវិជ្ជានេះមិនគួរគប្បីរំលងនៅវិនិតិណាមួយឡើយអ្វីគ្រប់យ៉ាងទាំងអស់ពិតអាចផ្លាស់ប្ដូរបានហើយចំណុចចាប់ផ្ដើមនៃការផ្លាស់ប្ដូរជីវិតរបស់អ្នកគឺផ្លាស់ប្ដូរការគិតរបស់អ្នកក្នុងពេលនេះហេតុអ្វីយើងត្រូវប្រើមនោមយធិបង្កប់ខ្លួនឯងបើបង្កប់អ្នកដតីតែម្ដងមិនល្អជាងឬនេះជាបញ្ហាដែលគេតែងចូលចិត្តសួរហើយចម្លើយក៏មានដូចតទៅនេះនរណាក្នុងលោកនេះអាចខ្លាចជាទីពឹងបានល្អបំផុតជាងខ្លួនយើងតើនរណានឹងធ្វើប្រយោជន៍ឲ្យយើងបានច្រើនស្មើនឹងខ្លួនយើងផ្លាំងធေါ်គ្រប់លទ្ធិតែងអះអាងថាខ្លួនជាទីពឹងរបស់ខ្លួនយ៉ាងប្រសើរបំផុតហើយខ្លួនឯងធ្វើប្រយោជន៍ឲ្យខ្លួនឯងបានច្រើននិងល្អខ្ជាប់ខ្ជួនជាងអ្នកដទៃធ្វើឲ្យកាលបើដូច្នេះបើយើងចង់ប្រើមនោមយធិដែលបណ្ដោះឡើងមកហើយទៅបង្កប់អ្នកដទៃយើងគួរប្រើមនោមយធិនេះបង្កប់ខ្លួនយើងឲ្យធ្វើប្រយោជន៍ដល់ខ្លួនឯងដោយមិនចាំបាច់រុកគួនដល់អ្នកដតីមិនល្អជាងឬប្រការមួយទៀតការដែលអ្នកដតីធ្វើអាក្រក់ដាក់យើងយ៉ាងណាក៏មិនស្មើខ្លួនយើងធ្វើអាក្រក់ដាក់ខ្លួនយើងដែរបើអ្នកដតីធ្វើមកប្រទុសរាយយើងយើងក៏មានផ្លូវទៀមទាតម្លៃខូចខាតបានតែបើយើងធ្វើដាក់ខ្លួនឯងវិញតើទៅទៀមទាតម្លៃខូចខាតពីអ្នកណាដូចនេះការប្រើមនោមយធិបង្កប់ខ្លួនឯងមិនឲ្យធ្វើអាក្រក់ចំពោះខ្លួនឯងទើបជាការចាំបាច់ក្រៃលែងជាជាងការប្រុងការពីអំពើអាក្រក់ពីអ្នកដទៃដោយមានការពិសោធន៍ពិតប្រាកដមួយថា
អ្នកដែលមិនអាចបង្កប់ខ្លួនឯងក៏ពុំអាចបង្កប់អ្នកដទៃបានដែរនេះជាគោលធម្មជាតិតាមចិត្តសាស្ត្រដូចនេះអ្នកដែលមានចិត្តក្តៅទៅវឹកហាត់បង្កប់អ្នកដទៃមុនបង្កប់ខ្លួនឯងឲ្យសម្រេចជាមុនជននោះនឹងបងកម្លាំងអាសាឥតការឥតបានផលអ្វីឡើយមេណោមេយិទ្ធិបង្កប់ខ្លួនឯងមានចែងជា2ប្រការប្រការធំទី1បង្កប់ការដេកលក់និងភ្ញាក់ប្រការធំទី2ធ្វើការកឹកឲ្យស្រឡះក្នុងវេលាដែលភ្ញាក់ប្រការធំទី3ផ្លាស់ការកឹកបានតាមតម្រូវការប្រការធំទី4ចិត្តស្ងប់សូម្បីធ្លាក់ក្នុងអន្តរាយប្រការធំទី5ផ្លាស់ទម្លាប់និស័យរបស់ខ្លួនពីអាក្រក់មកល្អប្រការធំទី6ត្រួតត្រាមើលខ្លួនជារបស់ខ្លួនដោយទៀងទាត់ប្រការធំទី7ការពាររក្សាខ្លួនដោយមនោមយិទ្ធិប្រការធំទី1ការបង្កប់ការដេកលក់និងភ្ញាក់ដេកលក់ជាពេលវេលាចាំបាច់របស់មនុស្សអ្នកដែលដេកលក់គ្រប់គ្រាន់តែងតែមានខួរក្បាលស្រឡះកម្លាំងកាយមាំទាំមានសេចក្តីមានះព្យាយាមក្នុងការធ្វើសេចក្តីល្អកែវភ្នែកថ្លាសំឡេងច្បាស់រាងកាយរហ័សរហួនមានជីវិតស្រស់បោះដូចរុក្ខជាតិដែលទទួលបានការបំផុសដីចាក់ទឹកយ៉ាងល្អវេលាដេកលក់គឺជាពេលដែលជរាភាពឈប់ដើរនេះគឺជាពាក្យរបស់អ្នកប្រាជ្ញនិងមានការពិតច្រើនពោលគឺមនុស្សយើងតាំងពីកើតមកក៏ដើរទៅរកជរាភាពដោយជាមិនរួចតែវេលាដែលមនុស្សយើងដេកលក់ក៏ជាពេលដែលជរាភាពឈប់ដើរព្រោះហេតុនេះជនដែលដេកច្រើនទើបក្រចាស់ជាងអ្នកដែលដេកតិចហើយបើមនុស្សដែលមិនដេកសោះក៏នឹងត្រូវស្លាប់មុនអាយុកាលដ៏ខ្លីមនុស្សបុរាណនិងមនុស្សប្រៃប្រកាសជាមានអាយុវែងព្រោះមនុស្សទាំងនោះមិនចេះប្រើចង្កៀងអគ្គិសនីមិនរស់នៅធ្វើការបំពេញបំពេញធម្មជាតិឡើយសម័យនេះយើងចេះប្រើចង្កៀងអគ្គិសនីដេកយប់ជ្រៅនិងភ្ញាក់ពីព្រលឹមពេកឬក៏យកពេលថ្ងៃមកដេកយកពេលយប់ជាពេលដែលក្រោកដែលផ្ទុយពីបំណងរបស់ធម្មជាតិទើបមនុស្សចំនួននេះឆាប់ស្លាប់ជាងមនុស្សចំនួនមុនគ្មានអ្វីរំខានជាងពេលដែលដេកមិនលក់ឲ្យពេលវេលាកន្លងទៅទៅដោយគ្មានបានប្រយោជន៍អ្វីមកវិញនោះទេកម្លាំងកាយក៏ខាតបង់ទៅដោយគ្មានប្រតិផលជនណាដែលដេកលក់ក្នុងវេលាដែលត្រូវការដេកជាទៀងទាត់រាប់ថាជាជោគល្អបំផុតហេតុដែលធ្វើឲ្យយើងដេកមិនលក់មាន2ប្រការប្រការទី1រាងកាយមិនសប្បាយគ្រប់គ្រាន់ប្រការទី2ការគិតបែបរាមាយក្នុងរឿងរាងកាយមិនសប្បាយគ្រប់គ្រាន់គឺបណ្ដាលមកពីរោគក្នុងខ្លួនឬទទួលទានអាហារដែលក្ររលាយតែ
បើយើងបានបំរុងរាងកាយតាមលំនាំនៃភាគទី1ហើយវាក៏នឹងជួយបន្តបង្ហេតដែលកាយនេះមិនសប្បាយគ្រប់គ្រាន់ដែរដូចនេះនៅសល់តែវិធីដេកគឺដេកយ៉ាងណាឲ្យលក់ងាយខនេះមានវិធីគួរប្រតិបត្តិដូចតទៅនេះវេលាដេកគួរឲ្យរាងកាយគ្រប់ផ្នែកទទួលបានការសម្រាកសពសារពាង្គកាយពោលគឺដៃនិងជើងលាតឲ្យស្រួលខ្នើយមិនខ្ពស់ពេកដល់រយកកន្លែងដេកមិនខូងកណ្ដាលគួរដេកផ្អៀងខាងស្ដាំឬបើដេកផ្ងារមិនបានយូរអ្នកនឹងប្រែខ្លួនចូលប្រែខ្លួនតែបន្តិចដើម្បីឲ្យសមនឹងសេចក្តីត្រូវការរបស់រាងកាយហើយក៏ត្រឡប់ទៅដេកតាមអរិយបទដើមវិញនេះជាវិធីធ្វើឲ្យដេកបានស្រួលរឿងការគិតបែបរាមាយជាមូលហេតុដ៏សំខាន់នៃការដេកមិនលក់តាមប្រក្រតីមនុស្សយើងដេកលក់ងាយណាស់បើចិត្តយើងគ្មានគិតដល់អ្វីសូម្បីបើគិតដល់រឿងតែម្យ៉ាងក៏នៅតែដេកលក់ងាយដែរដេកមិនលក់នេះគឺមកពីការគិតរារែកគ្មានរបៀបពោលដូចក្នុងភាគទី1ព្រោះហេតុនេះវិធីល្អបំផុតគឺព្យាយាមគិតរឿងតែមួយរួចហើយលះឈប់គិតដល់រឿងអ្វីទៀតធ្វើចិត្តឲ្យថ្លាដូចទឹកស្អាតវិធីនេះមិនអាចគិតងាយបានគ្រប់មនុស្សទូទៅនោះទេប៉ុន្តែសម្រាប់អ្នកវឹកហាត់មโนមយិទ្ធិតាមវិធីដែលពោលក្នុងភាគទី1នោះនឹងធ្វើឡើងដោយឥតលំបាកឡើយនេះឯងជាផលបឋមដែលគប្បីប្រើមโนមយិទ្ធិបង្កប់ខ្លួនឯងការបង្កប់ការដេកលក់តែម្យ៉ាងនៅមិនទាន់គ្រប់គ្រាន់នោះទេអ្នកត្រូវព្យាយាមបង្កប់ការភ្ញាក់ថែមទៀតផងឲ្យយើងភ្ញាក់បាននៅម៉ោងឬសូម្បីនាទីដែលយើងត្រូវការវិធីបង្កប់នេះមិនជាការលំបាកទេសម្រាប់អ្នកដែលបានវឹកហាត់តាមភាគទី1យើងចាំបាច់ត្រូវមានសេចក្តីត្រូវការក្នុងវេលាដេកថាយើងនឹងភ្ញាក់នៅម៉ោងនេះការបើចិត្តយើងមុតហើយនឹងហុចផលមួយរំពេចក្នុងការវឹកហាត់លើកដំបូងតែម្ដងរាងកាយជាធម្មជាតិដែលរងចាំតែប្រតិបត្តិតាមបង្គាប់ចិត្តជានិច្ចសូមឲ្យតែការបង្គាប់របស់ចិត្តជាការបង្គាប់ដាច់ខាតមិនមែនគ្រាន់តែជាការបង្គាប់យ៉ាងខ្ជិលច្រអូសនោះទេប្រការធំទី2ការគិតឲ្យស្រឡះក្នុងវេលាដែលភ្ញាក់តាមប្រក្រតីកាលយើងភ្ញាក់ឡើងតែខ្ជិលច្រអូសមិនចង់ធ្វើការដោយគ្រឿងចាក់ដែលឈប់ប្រើអស់ពេលដ៏យូរដល់ចាប់ផ្ដើមប្រើច្រើនតែរកិរកុកជួនយើងយល់សពអាក្រក់ក៏លង់នឹកដល់ការយល់សពជាហេតុធ្វើឲ្យចិត្តបែកខ្ញែករារែកអស់ពេញមួយថ្ងៃដល់ចាប់ផ្ដើមធ្វើការក៏ដូចជាតស៊ូទាល់គ្មានសកម្មទម្រាំធ្វើការងារបានដោយស្រួលក៏ខាត់បងវេលាច្រើនរួចទៅហើយអ្នកខ្លះតាំងពីភ្ញាក់ពីដេករហូតដល់ថ្ងៃត្រង់គ្មានបានធ្វើអ្វីជាដុំកំភួនឡើយទោះបើរាងកាយខាងក្រៅភ្ញាក់ឡើងហើយក៏ដោយ
រាងកាយខាងក្នុងនិងខួរក្បាលរបស់យើងនៅតែងោកមិនពេញជាភ្ញាក់ព្រោះហេតុនេះទើបត្រូវមានវិធីពិសេសសម្រាប់ហ្វឹកហាត់មួយទៀតដើម្បីដាស់ឲ្យរាងកាយគ្រប់ផ្នែកមានឡើងក្នុងថ្ងៃនេះការធ្វើឲ្យមានផលបែបនេះគឺមានខ្លាំងមួយថាត្រូវយកការគិតក្នុងវេលាភ្ញាក់ពីព្រឹកទៅភ្ជាប់គ្នានឹងការគិតដែលលះពីម្សិលមិញមុនដេកវិធីនេះមានពីរផ្លូវយើងជ្រើសយកផ្លូវមួយណាក៏បានតើបើអាចធ្វើបានទាំងពីរក៏រឹតតែមានផលល្អប្រសើរផ្លូវទី1វេលាយប់មុនដេកអ្នកគួរកត់ត្រាកិច្ចការណាដែលត្រូវធ្វើក្នុងព្រឹកស្អែកនៅលើក្រដាស់មួយសន្លឹកជានិច្ចមុនពេលភ្ញាក់ឡើងក៏ទាញក្រដាស់នោះមកមើលតើមានអ្វីខ្លះដែលនឹងត្រូវធ្វើក្នុងថ្ងៃនេះវិធីនេះនឹងធ្វើឲ្យកម្លាំងការគិតទាំងមូលភ្ញាក់ឡើងព្រមគ្នាហើយការគិតក្នុងថ្ងៃនេះក៏រត់ចូលមកផ្សំគ្នានឹងការគិតដែលយើងលះចោលកាលពីម្សិលមិញហើយយើងក៏នឹងជួយការគិតបានល្អជាងម្សិលមិញទៀតផងព្រោះធម្មតាបើមនុស្សយើងអាចយកការគិតក្នុងមួយថ្ងៃទៅភ្ជាប់បញ្ចូលការគិតថ្ងៃមុនដោយមិនដាច់នោះការគិតនឹងចម្រើនឡើងរាល់ថ្ងៃផ្លូវទី2បើអ្នកមានទម្លាប់អានសៀវភៅរហូតដល់ដេកលក់ដែលជាទម្លាប់របស់អ្នកនិយមអានសៀវភៅនៅវេលាចុងក្រោយនៃការខណ្ឌទុកនៅកន្លែងដែលងងុយនោះចូលយកវាអានជាថ្មីនៅពេលដែលភ្ញាក់ពីដេកយើងក៏នឹងផ្លែកក្នុងចិត្តហាក់ដូចអត្ថបទនោះល្អបំផុតក្នុងសៀវភៅនេះហើយនឹងធ្វើឲ្យការគិតរបស់យើងស្រឡះស្រឡំចូលមកភ្ជាប់គ្នាបានប្រការធំទី3ផ្លាស់ការគិតបានតាមតម្រូវការនេះមិនមែនសំដៅលើការផ្លាស់ប្ដូរការគិតត្រឡប់ត្រលិនឬផ្លាស់ប្ដូរការគិតដែលជាផែនការដើមរបស់ខ្លួននោះទេការផ្លាស់ប្ដូរការគិតក្នុងទីនេះសំដៅយកថាការបើត្រូវការគិតដូចម្ដេចក៏គិតយ៉ាងនោះអាចលះបង់ការគិតដូចតែទាំងអស់បើមិនត្រូវការគិតរឿងដូចតែតទៅទៀតក៏ផ្លាស់ប្ដូរលះរឿងចាស់បានមួយរំពេចដោយមិនយកលោកឡំក្នុងការវឹកហាត់ចិត្តឲ្យជាសមាធិតាមដែលពោលក្នុងភាគទី1នោះទេការផ្លាស់ប្ដូរការគិតនេះមានប្រយោជន៍ពីរប្រការនោះគឺទី1ជួយឲ្យយើងធ្វើការមួយមួយដែលមានលក្ខណៈប្លែកគ្នាច្រើនឲ្យសម្រេចបានដោយងាយឲ្យខួរក្បាលរបស់យើងទទួលបានការសម្រាកយ៉ាងប្របីផងដែរក្នុងចំណុចទី1យើងអាចយល់បានដោយងាយចំណែកចំណុចទី2នេះមានការអធិប្បាយថាការដែលមនុស្សយើងផ្លាស់ប្ដូរការគិតពីកិច្ចការមួយទៅកិច្ចការមួយទៀតប្រហែលគ្មានការសម្រាកកម្លាំងការគិតបានល្អនោះទេព្រោះហេតុនេះលោកប្រដៅថាបើក្នុងវេលាសម្រាប់អ្នកតែងសិភើដែលជារឿងលំបាកក្នុងការប្រើកម្លាំងគិតច្រើននិងស៊ីវេលាយូរការ
បើនឿយហត់ហើយចូលសាក់លបងឈប់តែងសិភើទៅតែងរឿងលបាយលេងផ្សេងមួយរឿងទៀតនោះកំឡាំងការគិតរបស់យើងនឹងបានទទួលការសម្រាក់យ៉ាងប្រប្រៃដែលថាសម្រាក់យ៉ាងប្រប្រៃនោះព្រោះការសម្រាក់មិនខូចពេលមិនខូចការងារជាការសម្រាក់មកខាងប្រើការមកខាងដូចយើងយួររបស់ដោយដៃស្ដាំទាល់តែរយហើយក៏ផ្ដោយួរដៃឆ្វេងរួចហើយក៏ផ្លាស់មកយួរនៅដៃស្ដាំវិញយើងនឹងទទួលបានការសម្រាកដោយមិនចាំបាច់ដាក់របស់ចោលប៉ុន្តែនឹងធ្វើបែបនេះបានក៏ចំពោះតែបុគ្គលដែលបានវឹកហាត់ខ្លួនដោយការផ្លាស់ប្ដូរការគិតបានតាមបង្គាប់ចិត្តប៉ុណ្ណោះបើមានការសំខាន់រឿងមួយដែលជារឿងវែងនឹងត្រូវធ្វើឲ្យហើយដោយប្រញាប់ដូចជាសរសេរកិច្ចការដែលជាបញ្ហាសំខាន់ដល់ទៅ10ទំព័រក្រដាសឲ្យចប់ត្រឹមតែវេលា2ម៉ោងដល់ពេលគិតសរសេរបាន5ទំព័រក្រដាសវេលា1ម៉ោងហើយក៏ហត់ខួរក្បាលចង់អៀនហាក់ដូចជានឹងធ្វើតទៅទៀតមិនបានតែឈប់ចោលក៏មិនបានព្រោះចាំបាច់ត្រូវឲ្យហើយស្រេចក្នុងរយៈពេល2ម៉ោងដូច្នេះមានវិធីមួយទៀតដែលត្រូវការវេលាត្រឹមតែ3នាទីចូលបែរទៅរកវត្ថុអ្វីមួយដែលនៅចិត្តដៃដូចជាខ្មៅដៃឈើគូសឬរបស់តូចតូចអ្វីក៏បានទាញវាឡើងមកមើលហាក់ដូចជាវត្ថុនោះសំខាន់បំផុតនឹកដល់របស់នោះតែម្យ៉ាងពិនិត្យពិគ្រោះដោយល្អិតល្អន់ដូចជាចាប់ខ្មៅដៃឡើងមកពិចារណាថាខាងក្រៅជាឈើខាងក្នុងជាខ្ទមថ្មមានកៅស៊ូនៅចុងសម្រាប់លុបមានវាយអសរទឹកមាសប្រាប់ឈ្មោះកន្លែងផលិតប្រាប់ពីលក្ខណៈទុនរឹងគួរសរសើរគំនិតអ្នកធ្វើណាស់ប៉ុន្តែមុខជាមានអ្នកគិតថាធ្វើយ៉ាងណាឲ្យពិសេសជាងនេះទៅទៀតធ្វើដូច្នេះហើយក៏បែរទៅចាប់ការងារនោះជាថ្មីយើងនឹងដឹងថាយើងហាក់ដូចជាមនុស្សដទៃកាលពី3នាទីមុនកត់របស់យើងនឹងងាយស្រួលឲ្យធ្វើការលំបាកបានទៀតក្នុង1ម៉ោងឬ2ម៉ោងដែលជាផលបានមកពីការផ្លាស់ការគិតត្រឹមតែ2ឬ3នាទីប៉ុណ្ណោះប្រការធំទី4ចិត្តស្ងប់សូម្បីធ្លាក់ក្នុងអន្តរាយក្នុងជីវិតរបស់មនុស្សមានពេលខ្លះកើតក្តីលំបាកឬកើតហេតុដែលនាំឲ្យសេចក្តីទុំមនោសោកសៅចូលមកដល់ដូចជាជនជាទីស្រឡាញ់ទទួលមរណភាពកើតករណីចោរឆក់ឬអគ្គីភ័យធ្វើសេចក្តីវិនាសដល់ទ្រព្យសម្បត្តិដែលយើងបានចំណាយកម្លាំងកាយចិត្តសាងមកពាក់កណ្ដាលជីវិតឬកើតរោគភ័យឈឺស្កាត់ដេកស្ទប់ស្ដឹងលើកន្ទែលខូចពេលប្រកបការងារចិញ្ចឹមជីវិតជាដើមជនភិកច្រើនកាលបានជួបសពភ័យទាំងនេះក៏តែងតែខូចចិត្តបាត់បង់ស្មារតីកើតក្តីធំធយធ្វើអ្វីមិនកើតតទៅទៀតលើសជាងនេះទៅទៀតជនខ្លះយកសេចក្តីទុក្ខសោកជាអាហារការបើកាទុកទោមនោហើយក៏អោបទុកនោះមិនព្រមលះមិនព្រមរកផ្លូវបំភ្លេចរឿងទាំងនោះចោលមិនព្រមស្ដាប់ពាក្យណែនាំប្រឡោមរបស់អ្នកណាឡើយ
របស់បងក៏បងបាត់ទៅហើយនៅឡើយជននោះនៅតែធ្វើទារុណកម្មខ្លួនឯងបំពេញផលអាក្រក់ច្រើនឡើងដល់ខ្លួនឯងថែមទៀតជាក់ស្ដែងមនុស្សយើងដែលកើតមកហើយគ្មានអ្នកណាឡើយដែលមិនធ្លាប់ជួបហេតុអាក្រក់ផ្សេងផ្សេងដូចពោលខាងលើគង់តែជួបប្រទះសពខ្លះមិនច្រើនក៏មានតិចរាល់ការកើតភ័យវិបត្តិដែលមានដល់ខ្លួនយើងយើងមានផ្លូវពីរយ៉ាងផ្លូវទី1បើជារបស់កែខៃបានក៏ត្រូវប្រញាប់កែខៃផ្លូវទី2បើជារបស់ដែលកែខៃមិនបានដូចជាបាត់បង់មនុស្សជាទីស្រឡាញ់យើងក៏ត្រូវទទួលយកមិនគួរឲ្យហេតុអាក្រក់ទាំងនោះមកប៉ះទង្គិចធ្វើទារុណកម្មដល់ចិត្តយើងឲ្យក្រៀមក្រំហួតហែងនោះទេសម្រាប់ហេតុការដែលកែខៃបានដូចជាបាត់បង់របស់ក្រៅខ្លួនទ្រព្យសម្បត្តិឋានៈឈឺថ្កាត់ការលំបាកវេទនាដោយការជិះជាន់អយុត្តិធម៌ណាមួយដែលយើងអាចកែខៃយើងនឹងមានផ្លូវកែខៃភ្លាមមានផ្លាំងវិធីដែលត្រូវបានសង្កេតជាពីរផ្នែកទី1យើងនឹងឃើញផ្លូវកែខៃបានបើយើងមានសេចក្តីមានព្យាយាមទី2យើងនឹងមានមានព្យាយាមក្នុងខណៈដែលធ្លាក់ក្នុងអន្តរាយបានកាលណាចិត្តយើងស្ងប់មិនតក់ស្លុតផ្អើលតាមដែលពោលមកនេះមានន័យថាយើងនឹងកែខៃហេតុអាក្រក់ដែលកើតឡើងបានដោយទី1ត្រូវស្ងប់ចិត្តមិនភ្ញាក់ផ្អើលទី2ត្រូវមានសេចក្តីមានព្យាយាមធ្វើបែបណាទៅបានផលក្នុងវិធីនេះសម្រាប់វិធីទី1ល្អបំផុតត្រូវដកដង្ហើមឲ្យវែងនិងជ្រៅតាមវិធីបំរុងកម្លាំងខ្យល់ដង្ហើមដែលពោលមកក្នុងភាគទី1សេចក្តីលំបាកធ្វើឲ្យយើងដកដង្ហើមធំតាមដែលធ្លាប់មានជាប្រក្រតីនោះយើងត្រូវប្រជែងដកដង្ហើមតែម្ដងទៅសេចក្តីភ្ញាក់ផ្អើលនឹងបានស្ងប់ទៅខ្លះមួយរំពេចការដែលបានដកខ្យល់ដង្ហើមតាមន័យដែលពោលមកនេះក៏ឲ្យយើងតាំងចិត្តនឹងណោថាយើងមានមនោមយិទ្ធិសម្រាប់ខ្លួនមនោមយិទ្ធិរបស់យើងនឹងជួយយើងក្នុងគ្រាអាសន្នយើងមិនព្រមចាញ់ក្នុងហេតុការណ៍នេះទេយើងត្រូវតែនឹងណោយកឈ្នះបុគ្គលគ្រប់ប្រភេទហេតុការណ៍មិនថាចំពុកណាបើទោះជាយើងមិនទាន់បានឈានមួយជំហានទៅមុខក៏នឹងឈរនៅនឹងកន្លែងមិនព្រមថយក្រោយជាដាច់ខាតសម្រាប់វិធីទី2រឿងដែលនឹងនាំឲ្យកើតសេចក្តីមានព្យាយាមមានផ្លូវច្រើនដែលអាចធ្វើបានដូចជាទី1នឹកដល់ជនដែលធ្លាប់មានគ្រោះអាក្រក់ច្រើនជាងយើងបានចូលចិត្តថាទោះជាយ៉ាងណាយើងក៏នៅមានគ្រោះល្អជាងជនទាំងនោះកាលបើជនទាំងនោះនៅមានជីវិតក្នុងលោកបានដោយម្ដេចក៏យើងមានជីវិតនឹងគេផងមិនបានភៅណាដែលល្អដូចជាផ្លូវធម៌ឬទស្សនវិជ្ជាក៏ដោយជ្រើសយកត្រង់ភាគដែលធ្វើឲ្យចិត្តយើងឃ្លាវក្លាមានមានះព្យាយាមឡើងទី3
នឹកដល់ឬអានប្រវត្តិមនុស្សដែលធ្លាប់តែថោកទាបបំផុតនឹងបានជួបអន្តរាយមករាប់ពាន់ប្រការតែអាចធ្វើខ្លួនឯងឲ្យរួចផុតពីអន្តរាយត្រឡប់ឡើងមកកាន់ឋានៈដ៏ល្អបានទី4អានឬមើលប្រភេទរឿងផ្ចាញ់ភ័យ Adventure របស់អ្នកនិពន្ធជាប់លេខដោយបំណងមិនគ្រាន់តែបញ្ចាច់បញ្ចាចិត្តប៉ុណ្ណោះទេបំណងគឺបន្តសេចក្តីមានះព្យាយាមឲ្យដល់អ្នកមើលផងដែរវិធីផ្សេងផ្សេងដូចពោលមកហើយនេះនឹងជួយឲ្យយើងអាចឃើញផ្លូវដែលអាចកែខៃក្នុងការដែលកើតហេតុអាក្រក់ដែលអាចកែខៃបានចំណែកហេតុដែលមិនអាចកែខៃបានដូចជាមនុស្សជាទីស្រឡាញ់បាត់បង់ជីវិតទៅឬបញ្ហាមួយទៀតដែលជួបការលំបាករហូតរកផ្លូវដោះស្រាយមិនបានចូលយកក្រដាសមកហែកជា4ហើយមួយមួយហែកជា4ទៀតបានជា16រួចសរសេរលេខពីលើក្រដាសតូចតូចនោះពី1ដល់លេខ16រួចតម្រៀបជា4ជួរ1ជួរ4ហើយបូកលេខនោះពីលើមកក្រោមពីស្ដាំទៅឆ្វេងបូករួចស្រេចភ្លាមក៏កាត់សេចក្តីហាត់ខ្លាភ្លាមឬក៏ឃើញផ្លូវដោះស្រាយចេញរួចពីភាពស្មុគស្មាញបានភ្លាមដូចនេះផ្លូវដែលនឹងរងាប់សេចក្តីទោមនស្សសោកសៅគឺការធ្វើវិវេកដូចពោលហើយក្នុងភាគទី1ដោយនឹងរំដោះសេចក្តីទោមនស្សចេញបានដោយច្រើនឬពុំនោះទេព្យាយាមផ្លាស់សភាពឡោមព័ទ្ធខ្លួនយើងពោលគឺបើអាចផ្លាស់ប្ដូរលំនៅបានសូម្បីតែមួយរយៈក៏ជាការប្រសើរឬបើពុំអាចធ្វើដូច្នោះទេគ្រាន់តែផ្លាស់ប្ដូររៀបចំបន្ទប់ដែលយើងធ្លាប់នៅក៏បានរួមសេចក្តីមកថាធ្វើយ៉ាងណាឲ្យតែបានផ្លាស់ភាពដែលយើងធ្លាប់ឃើញផ្លាស់សំឡេងដែលយើងធ្លាប់ឮផ្លាស់វត្ថុដែលឡោមព័ទ្ធខ្លួនយើងឲ្យខុសប្លែកពីដើមចេញខ្លះក៏នឹងជួយឲ្យកើតផលក្នុងខនេះបានច្រើនដែរប្រការធំទី5ផ្លាស់ទំលាប់និស័យរបស់ខ្លួនពីអាក្រក់មកល្អការផ្លាស់និស័យនេះបានពោលមកហើយក្នុងភាគទី1វិធីធំទី2ការហាត់ចិត្តឲ្យបានក្លៀវក្លាក្នុងផ្នែកនោះបានចែងដោយល្អិតល្អន់មកហើយដល់វិធីប្រតិបត្តិថាធ្វើយ៉ាងណាទើបនឹងផ្លាស់និស័យរបស់យើងពីអាក្រក់មកល្អបានជាការពិតណាស់ការផ្លាស់និស័យជារបស់ដែលលំបាកធ្វើតែមិនមែនថាយើងធ្វើមិនបាននោះទេសម្រាប់អ្នកដែលវឹកហាត់បរិបោតាមផ្លាំងទាំង8ប្រការដែលពោលមកក្នុងភាគទី1រហូតដល់ដួងចិត្តមានអំណាចឡើងហើយក៏នឹងធ្វើបានដោយងាយទំលាប់មានលក្ខណៈខុសពីនិស័យនិស័យជារបស់ដែលស្អិតដិតជាប់មកសន្តានតាំងពីកំណើតទំលាប់ជារបស់ដែលកើតឡើងតាមក្រោយវាតកតងមកពីសភាពពត់ជំនវិញខ្លួនតែបើទោះជាផ្សេងគ្នាក៏នៅតែឲ្យផលដូចគ្នានឹងមានសភាពដូចគ្នាក្នុងការផ្លាស់ប្ដូរបាននិស័យនិងទម្លាប់មានល្អមានអាក្រក់
បើយើងមានសតិឆ្លាតវៃរមែងដឹងបានដោយងាយថាជនដែលមិនព្រមផ្លាស់ប្ដូរនិស្ស័យពីអាក្រក់មកល្អមិនមែនព្រោះមិនដឹងថាអាក្រក់នោះទេប៉ុន្តែគឺគេមិនព្រមផ្លាស់ប្ដូរចេញទាំងដឹងថាអាក្រក់ទាំងនេះគឺមកពីការខ្ជិលច្រអូសគឺជាប្រការទី1ប្រការទី2គឺមកពីគ្មានលក្ខណៈមុំទោមគ្រប់គ្រាន់ហេតុនេះយើងគួរជ្រាបថាផលដែលយើងគប្បីបានមកពីមនោមយិទ្ធិបង្កប់ខ្លួនឯងនេះគ្មានអ្វីសំខាន់ស្មើនឹងការផ្លាស់ប្ដូរនិស្ស័យនិងទម្លាប់នេះទេព្រោះមនុស្សយើងធ្វើល្អធ្វើអាក្រក់ចម្រើនឬវិនាសបានសុខឬមានទុក្ខទាំងនេះកើតពីនិស្ស័យនិងទម្លាប់របស់ខ្លួនច្រើនជាងអ្វីដទៃទៀតដូច្នេះបើព្យាយាមកាន់ចិត្តរបស់ខ្លួនឯងដោយវិធីនិយាយនិងគិតដោយការតាំងចិត្តបិទប្រកាសដូចក្នុងភាគទី1វិធីធំទី2នោះហើយយើងក៏អាចលះនិស្ស័យដែលអាក្រក់និងបានដល់និស្ស័យខ្លួនដែលល្អជានិច្ចជំនះចិត្តខ្លួនឯងមួយខណៈអាចជាផលល្អដល់ខ្លួនឯងពេញមួយជីវិតតែការធ្វើតាមចិត្តខ្លួនឯងមួយខណៈក៏អាចជាផលអាក្រក់ទម្លាយជីវិតរបស់យើងបានដែរប្រការធំទី6ត្រួតត្រាមើលចិត្តខ្លួនឯងជាគ្រាដោយទៀងទាត់ការវឹកហាត់តាមដែលពលមកតាំងពីដើមជាការធ្វើសេចក្តីល្អធ្វើសេចក្តីចម្រើនឲ្យដល់ខ្លួនយើងពលគឺធ្វើឲ្យយើងដឹងថាយើងល្អឡើងជាងពីមុនដែលយើងនៅមិនទាន់វឹកហាត់ប៉ុន្តែធ្វើយ៉ាងណាទើបឲ្យយើងដឹងថាយើងល្អឡើងពិតប្រាកដធ្វើយ៉ាងណាទើបឲ្យយើងដឹងថាយើងឡើងគ្រប់ឋានមិនមែនចំពោះតែផ្នែកណាមួយធ្វើយ៉ាងណាទើបនឹងឲ្យយើងដឹងថាយើងមានមនោមយិទ្ធិលូតលាស់ឡើងហើយអំណាចក្នុងខ្លួនរបស់យើងជានិច្ចកាលនោះបានភ្ញាក់ឡើងត្រៀមព្រមនឹងទទួលបម្រើការតាមបញ្ជាចិត្តរបស់យើងជានិច្ចដែលដឹងបានដូច្នេះយើងចាំបាច់ត្រូវត្រួតត្រាខ្លួនរបស់យើងជាគ្រាដោយទៀងទាត់ការត្រួតត្រាខ្លួនឯងនោះធ្វើមួយសប្តាហ៍ម្ដងក៏ល្មមវិធីមានច្រើនផ្លូវដែលល្អទី1ត្រួតមើលថាក្នុងបញ្ជីដែលយើងវឹកហាត់ក្នុងភាគទី1និងភាគទី2ធ្វើស្មើគ្នាដែរឬទេទី2ធ្វើបញ្ជីនិស្ស័យនិងការផ្លាស់ប្ដូររបស់មនុស្សទុកជាពីរជួរជួរមួយជាផ្នែកល្អជួរមួយទៀតជាផ្នែកអាក្រក់ដែលយើងនឹកបានពីខ្លួនយើងក៏ដោយឬពីអ្នកដទៃដែលយើងសង្កេតក៏ដោយពីគ្រោះមើលខ្លួនឯងដោយសច្ចរិតក្នុងចិត្តរបស់យើងថាយើងមានល្អច្រើនជាងអាក្រក់ឬមានអាក្រក់ច្រើនជាងល្អផ្នែកអាក្រក់ណាដែលយើងមានចូលព្យាយាមលះចោលផ្នែកល្អណាដែលយើងខ្វះនៅឡើយឲ្យព្យាយាមបដោះឡើងឲ្យមានឡើងថែមទៀតត្រួតត្រាខ្លួនឯងនេះបើបានធ្វើឲ្យសុចរិតប្រះចាអកតិហើយ
នឹងបានផលល្អដល់យើងយ៉ាងធម្មហិមាប្រការមួយយើងដឹងច្បាស់ខ្លួនឯងគឺយើងមានប្រការល្អនិងប្រការអាក្រក់មួយណាហើយប្រការមួយទៀតយើងនឹងឃើញឡើងថាយើងមានមនោមយិទ្ធិលូតលាស់ឡើងជាគ្រឿងធ្វើឲ្យយើងជាក់លាក់ក្នុងចិត្តខ្លួនឯងត្រូវនឹងផ្លាំងដែលអ្នកប្រាជ្ញពោលទុកថាផ្លូវល្អបំផុតដែលនឹងបំរុងមនោមយិទ្ធិនោះគឺត្រូវដឹងថាយើងមានមនោមយិទ្ធិច្រើនឡើងជារៀងរាល់ថ្ងៃបើយើងមិនជឿថាមានឡើងបានឬសរវល់សង្ស័យថានឹងធ្វើឲ្យសម្រេចហើយក៏នឹងមិនសម្រេចបានឡើយប្រការធំទី7ការពាររក្សាខ្លួនដោយមនោមយិទ្ធិអនុភាពដួងចិត្តលើរាងកាយនោះមាននៅច្រើនណាស់និងច្រើនក្រៃលែងជាងដែលមនុស្សយើងគិតឃើញតែមនុស្សសម័យបុរាណតួយ៉ាងដូចពួកពាកពួកអេស៊ីបចេះមកតាំងពីកាលនោះក្នុងសម័យនេះពួកឥណ្ឌាកំពុងចេញមុខជាងជនជាតិដទៃក្នុងរឿងប្រាមនោមយិទ្ធិបង្កប់រាងកាយព្រោះហេតុនេះពួកទាំងនេះធ្វើការគួរឲ្យស្ញោចស្ញប់ស្ញែងបានច្រើនយ៉ាងដូចជាដើរលើភ្លើងដែលឥតក្តៅយកដៃស្រួចចាក់កដោយមិនចាញ់ឈាមកប់ខ្លួនក្នុងរណ្ដៅបានមួយខែដោយមិនស្លាប់ផឹកថ្នាំពឹសបានទាំងកែវដោយគ្មានអន្តរាយរក្សារោគឲ្យជាតាមអំណាចចិត្តទាំងនេះតែងសម្រេចបានដោយអំណាចចិត្តទាំងអស់ហើយមនោមយិទ្ធិដែលជននោះមានប្រើការពារខ្លួននិងការពារអ្នកដទៃអ្នកជំងឺដែលចិត្តរីករាយជានិច្ចតែងឆាប់ជាហើយផុតអន្តរាយច្រើនជាងអ្នកដែលភ័យខ្លាចសេចក្តីស្លាប់ជានិច្ចអ្នកដែលត្រូវគេកាប់ចាក់ហើយបើមិនដឹងខ្លួនទេអាចរត់ទៅបានឆ្ងាយឬធ្វើការតស៊ូបានយូរទាល់តែដឹងថាខ្លួនត្រូវរបួសមហាសង្គ្រាមដែលកន្លងមកមានគេនិយាយតតគ្នាមកជាច្រើនថាទីហានដែលត្រូវគ្រាប់ត្រង់កន្លែងសំខាន់ហើយនៅតែធ្វើការច្បាំងបានទម្រាំតែដឹងថាខ្លួនត្រូវរបួសអ្នកដែលលេងកលធ្វើកិច្ចផ្លែកៗដូចជាលុយភ្លើងដេកលើដាវលំពេងបើមិនដោយវិធីឆ្ពិនភ្នែកឬវិធីដទៃទៀតបើយើងត្រួតត្រាមើលពិនពុំអាចចាប់បានការបំបិតខ្លែងបន្លំភ្នែកបានទេក៏ដោយសារអំណាចដួងចិត្តដែលបង្កប់ប្រើបានដោយការវឹកហាត់ដួងចិត្តកើតពីសមត្ថភាពយ៉ាងខ្ពស់បំផុតដែលពុំមាននរណាអាចធ្វើបានក្នុងមួយថ្ងៃឬពីរថ្ងៃតែទោះបីជាយ៉ាងណាក៏ដោយសេចក្តីព្យាយាមនិងអត់ធន់ពីប្រការនេះនឹងនាំអ្នកទៅកាន់ផលតាមបំណងបានក្នុងទីបំផុតការការពាររក្សាខ្លួនដោយមនោមយិទ្ធិនោះមានពីរប្រការទី1សម្រាប់ការការពារក្នុងវេលាដាក់ខ្លួនដេកមួយគ្រានិងវេលាក្រោកពីព្រលឹមមួយគ្រាទៀតចូលតាំងចិត្តឲ្យនឹងណរឲ្យមានការជឿជាក់យ៉ាងមុតមមថាយើងជាមនុស្សមានអំណាចក្នុងខ្លួនសត្រូវខាងក្រៅធ្វើអ្វីយើងពុំបាន
នរណាគិតបន្ទុសរាយចំពោះយើងនឹងត្រូវចាញ់បរាជ័យទៅឯងចំណែកខាងក្នុងគឺសុខភាពយើងរឹងមាំល្អយើងខ្លាំងក្លាឡើងរាល់ថ្ងៃយើងល្អឡើងរាល់ថ្ងៃយើងមានអំណាចឡើងរាល់ថ្ងៃទី2សម្រាប់ការរក្សាវិញបើចៃដន្យកើតឡើងដោយកំហុសឬការធ្វេសប្រហែសរបស់យើងឬដោយហេតុណាមួយក៏ដោយឲ្យព្យាយាមនឹកដល់វិការភាពដែលយើងរស់នៅកាលពីយើងនៅជាមិនឈឺស្កាត់និងឲ្យត្រឡប់ចាំបានយ៉ាងច្បាស់ថាយើងមានវិការភាពគឺប្រែប្រួលយ៉ាងព្យាយាមយកវិការភាពនោះចូលមកជំនួសវិការភាពឈឺស្កាត់ដែលយើងកំពុងរស់នៅក្នុងកំឡុងពេលនេះនឹងធ្វើឲ្យនឹងណោថាយើងបាត់ឈឺស្កាត់ដូច្នេះជំងឺដង្កាត់ខ្លះនឹងធូរស្រាលទៅបានបើទោះជាមិនស្និតក៏ជាកម្លាំងជួយឲ្យពេទ្យដាក់ថ្នាំឆាប់ត្រូវដែរខ្ញុំសង្ឃឹមថាមនុស្សគ្រប់គ្នានឹងកើតមានការរលឹកដឹងនៅជីវិតដែលកាន់តែខិតជិតដល់ពេលបែកធ្លាយជីវិតនេះមិនយូរសម្រាប់ឲ្យអ្នករីករាយពេញចិត្តនៅអ្វីដែលជាការចង់បានរបស់ខ្លួនតែម្នាក់ហើយឈានដល់ការបំផ្លាញប្រយោជន៍ឬទឹកចិត្តអ្នកដទៃនោះទេសូមប្រើកាយនិងចិត្តឲ្យបានជាប្រយោជន៍ជាកុសលកម្មដល់ខ្លួននិងមនុស្សជុំវិញខ្លួនផងចុះដោយក្តីគោរពរាប់អានបំផុតអំពីខ្ញុំប្រថាថាវរិទ្ធ